ជំរាបសួរពុកម៉ែបងប្អូនជនជាតិជាទីនិករលឹកនៅក្នុងឱកាសរាត្រីនេះខ្ញុំបាទពិស្រោះសូមមើលការទៅចែកកណីពិសេសមានរឿងពីរដែលទៅចែករឿងទី1គឺរឿងក្រុមគ្រួសារលោកអេវថងត្រូវបានសហព័ន្ធកីឡាគុនខ្មែរលោកដាក់ពីនៃនៅរឿងទី2ឆ្លើយតបទៅអ្នកដែលជំរុញឲ្យខ្ញុំនិយាយរឿង4ខែតរឿងនោះបងប្អូនបានជ្រាបហើយសម្តេចនាយករដ្ឋមន្ត្រីប្រធានព្រឹទ្ធសភាបានធ្វើការឆ្លើយបំភ្លឺតាមការឡាយផ្ទាល់របស់លោកនៅមុននេះបន្តិចហើយគឺថានៅរសៀលម៉ោង3ខ្ញុំមិនមានអីត្រូវទៅបកស្រាយលម្អិតទេគ្រាន់តែថាចង់និយាយពីឆន្ទៈខ្ញុំហើយនឹងអ្នកដែលរុញខ្ញុំឲ្យនិយាយរឿងជាតិសំខាន់សំខាន់ហ្នឹងថាតើនិយាយពីអីនិយាយរបៀបម៉េចដើម្បីមានប្រសិទ្ធភាពហើយខ្ញុំក៏ឆ្លៀតឱកាសពេលហ្នឹងចង់ជម្រាបជូនអំពីលក្ខណៈនៃការធ្វើការរបស់ខ្ញុំព្រមទាំងពីរបៀបធ្វើការងាររបស់ខ្ញុំជូនបងប្អូនជំនុំជឿបានជាបដែរជាពិសេសគឺឋានានុក្រមការងារតើបងប្អូនខាងគុណខ្មែរយើងដល់ទីណាអស់ហើយក៏ក្រើកមែនតើមករយៈចុងក្រោយនេះគឺមានរឿងទៅចែកគ្នាហើយខ្ញុំបានស្ដាប់ការធ្វើសន្និសីទសាព័ត៌មានរបស់ខាងសហព័ន្ធកីឡាគុនខ្មែរទេប៉ុន្តែអ្វីដែលខ្ញុំនិយាយនេះខ្ញុំនិយាយការពីសំណេររបស់ខ្ញុំមែនតើមានបងប្អូនអ្នកសារព័ត៌មានជាច្រើនយកសំណេររបស់ខ្ញុំទៅធ្វើការផ្សាយបន្តអានជាព័ត៌មានវីដេអូហើយខ្ញុំក៏បានឃើញហើយឆ្លៀតចូលមើលខមមិនភាពច្រើនគឺពួកគាត់គ្រប់ត្រូវការលើកឡើងរបស់ខ្ញុំដែលអ្នកខ្លះយល់ថាខ្ញុំឈរនៅផ្លូវកតាវាមានមនុស្សមួយចំនួនទៀតដែលគេខមមិនលក្ខណៈថាខ្ញុំទៅសេនឹងដូចជាខាងជើងអ្នកធ្វើខុសឬក៏ទៅសេដាក់បន្ទុកទៅឬក្រុមគ្រូសាស្ត្រគ្រូអេមែនតើសំណេររបស់ខ្ញុំអត់បានពលិចនៃការកាន់ជើងអាចអហង្ការទៅដល់គ្រូសាលគ្រូអេវុថងទេប៉ុន្តែខ្ញុំនៅឈើលើគោលការណ៍ផ្លូវមាគាកតាផ្លូវកតាហើយខ្ញុំក៏មិនបានដាក់បន្ទុក 100% ឲ្យអាជ្ញាកណ្ដាលដែលជាបុគ្គលដើមចមធ្វើឲ្យមានការតិចគ្នារឿងគុណខ្មែរនិងគ្រូសាលគ្រូអេវុថងនោះដែរបាទនិយាយឲ្យស្រួលស្ដាប់បាទវិជ្ជាជីវៈអាជ្ញាកណ្ដាលច្បាប់អាជ្ញាកណ្ដាលបច្ចេកទេសអាជ្ញាកណ្ដាលបច្ចេកទេសរឿងគុណខ្មែរគឺសហព័ន្ធជាអ្នកតំណាយតម្រង់ទិសហើយអាជ្ញាកណ្ដាលជាអ្នកអនុវត្តនឹងគឺជាអ្នកដែលទទួលការបណ្ដុះបណ្ដាលផ្ទាល់ពីសហព័ន្ធឬក៏ពីគ្រូជំនាញណាខ្ញុំមិនមែនអាជ្ញាកណ្ដាលកីឡាគុណខ្មែរទេក៏មិនមែនជាអ្នកចេះក្រមនៃអាជ្ញាកណ្ដាលដែរប៉ុន្តែខ្ញុំពឹងលើភ្នែករបស់ខ្ញុំទាំងគូគូក្បាលរបស់ខ្ញុំពិចារណាហើយគិតទៅលើភាពជាក់ស្ដែងដែលបែកធ្លាយវីដេអូបង្ហោះតាម Facebook ហើយនឹងខ្លាំងខ្លាយអំពីទំនួនទោសកំហុសរបស់លោកគ្រូក្រុមគូសាគ្រូអេវុថងខ្ញុំក៏ឈឺឆ្អាលទៅសេជាភាសាមួយដាស់តឿនទាំងសងខាង
ទាំងសម័យខ្លួនក្រុមគ្រួសារគ្រូអេវថងនិងទាំងដល់មន្ត្រីធ្វើការងារនៅក្នុងសហព័ន្ធកីឡានិងទាំងដល់អាជ្ញាកណ្ដាលសន្និសីទរបស់ខ្ញុំប្រកបអត្តន័យទៅដោយការដាស់តឿនទាំងសងខាងมันមានអត្តន័យជន់ប្រលិចណាមួយទេប៉ុន្តែមានអ្នកដែលគ្រប់ត្រផ្អៀងមកខាងចេះតែចោទថាអញ្ចេះអញ្ចោះអញ្ចឹងតែខ្ញុំអរគុណណាស់បងប្អូនអ្នកគ្រប់ត្រសម្ដែងខ្ញុំស្ទើរតែ 99% ទៅហើយនៅក្នុងការផុសរបស់ខ្ញុំដែលគ្រប់ត្រនៅគោលចំហមួយគេហៅថាយកយន្តការអប់រំដោះស្រាយបញ្ហាដោយឈាមត្រជាក់ដោយចិត្តត្រជាក់មិនប៉ះដៃយកដៃមិនប៉ះជើងយកជើងយន្តការដែលអប់រំនេះគឺសំខាន់មែនតើបើសិនជាស្ថានមុនទោះនោះវាមិនទាន់ដល់ប្រើពិន័យឬក៏ផ្លូវច្បាប់បើពីលក្ខណៈសម្បត្តិនៃការគ្រប់គ្រងស្ថាប័នមួយមេដឹកនាំត្រូវមានលក្ខណៈសម្បត្តិដោយច្បាស់លាស់មួយគឺមានមេត្តាធម៌គុណធម៌ចំពោះកូនចៅក្រមបវត្តជាពិសេសចំពោះអ្នកពាក់ព័ន្ធដែលក្រមបវត្តរបស់ខ្លួនមិនមែនជាមេដែលបញ្ចេញអំណាចឬក៏បង្ហាញអំណាចឬក៏អនុវត្តយកអំណាចមកដាក់មុខទេច្បាស់ហើយអ្នកដែលខមមិនមួយចំនួននៅក្នុងเพจផ្សេងទេខ្ញុំតែអានខមមិនដែលเพจផ្សេងយកសំឡេងខ្ញុំតែសរសេរហើយគេផ្សាយជាព័ត៌មានវីដេអូគេតែអ្នកខមមិននោះគឺថាច្បាប់គឺច្បាប់មិនអាចយកមនោចេតនាឬក៏គុណស្រ័យមកលុបលាងកំហុសបានទេអរគុណណាស់ដែលអ្នកសរសេរបែបនោះមកចំដែលខ្ញុំជាមនុស្សដែលខ្លោបសាសនាច្បាប់ខ្ញុំសប្បាយចិត្តណាស់ពេលដែលបងប្អូនមួយចំនួនយល់អំពីច្បាប់គឺច្បាប់មិនអាចលើកលែងបានប៉ុន្តែច្បាប់ក៏មានចៃពីស្ថានភាពមុនទោះដែរយល់ឲ្យច្បាស់ច្បាប់គឺច្បាប់តែច្បាប់ក៏មានសរសេរអំពីស្ថានភាពមុនទោះដែរមិនមែននិយាយថាច្បាប់គឺច្បាប់ធ្វើអីចេះតែយកច្បាប់ធ្វើជាច្បាប់ឯណាមិនមែនទេអញ្ចឹងបើគេរកមេដឹកនាំដែលមានព្រំវិហារធម៌ព្រំវិហារធម៌ធម៌ទាំង4មេត្តាករុណាមេត្តាករុណាឧបេក្ខាយកមកឲ្យធ្វើជាមេគេមុនទៅដល់អនុវត្តច្បាប់ត្រូវប្រើព្រំវិហារធម៌ទាំង4សិនបើសិនជាបុគ្គលនឹងនៅតែកក្លឿនមិនរៀងចាលមិនស្ដាប់នៅការអប់រំទូមានផ្លូវត្រជាក់អានោះចាំនឹងយកច្បាប់មកអនុវត្តអានឹងបានធ្វើឲ្យមនុស្សរស់នៅក្រោមបង្គាប់មានភាពកក់ក្ដៅហើយមិនមានភាពអាម៉ាស់ពីមេខ្លួនឯងឥឡូវសួរថាមានប្រយោជន៍ដែរឬទេដែលជាមេស្ថាប័នមួយទៅវាយកូនខ្លួនឯងឲ្យមហាជនឃើញថាមេនឹងមានអំណាចតើមានកិត្តិសានុភាពនៅក្នុងវិស័យនឹងទេមានសេចក្តីថ្លៃថ្នូរក្នុងស្ថាប័ននឹងទេបើនិយាយរឿងសហព័ន្ធក្លឹបបដាលកីឡាករគឺនៅក្រោមសហព័ន្ធចុះបើសិនសហព័ន្ធគាត់ធ្វើអីវាយចិត្តទៅវាយអានឹងវាប្រៀបបានដូចជាគ្រួសារឪពុកម្ដាយឈ្លោះគ្នាវាយកូនឲ្យអ្នកជិតខាងមើលតើសួរគ្រួសារនោះថ្លៃថ្នូរទេហើយយើងនិយាយទៀតណាអេគ្រួសារអេជេរប្រមាថហើយបន្តិចសហព័ន្ធឬក៏ជេរដល់អាជ្ញាកណ្ដាលវាអត់ខុសពីកូនដែលខឹងឪពុកម្ដាយចេះតែថាចេះតែនិយាយសិនទៅអុយដល់ពេលវាលែងខឹងហើយមកអនុរូលមកប្រាប់ទៅពីព្រំវិហារធម៌ពីការដឹងគុណពីកតាបកិច្ចកូនធ្វើអីខ្លះចំពោះម៉ែឪតបអីខ្លះចំពោះមេកោវាមិនអាចកត់ជេរពេលរសៀលព្រឹកឡើងចេញលិខិតកាត់ការកូនទេឬក៏វាមិនអាចកូនធ្វើខុសពេលព្រឹកចាប់តែរសៀលបន្តិចវាយកូនឲ្យគេឃើញថាហ្នឹងហើយខុសអាវាយហើយគេដឹងថាហើយមើលខុស
ខូចកូនខូចអញ្ចឹងនេះមិនមែនជាសិលធម៌ក្នុងការរស់នៅជាចង្កោមក្រមទេប៉ុន្តែវាជាការហែកគេខ្មាស់ឲ្យអ្នកដទៃឃើញអំពីចំណុចខ្សោយនៃការដឹកនាំក្រមផងដឹកនាំស្ថាប័នផងនិងមារយាទដែលមិនចេះខ្មាស់អៀនផងប្រយ័ត្នណាស់ធ្វើមេគេនេះមួយជាពិសេសគឺមេស្ថាប័នប្រយ័ត្នមែនទេមិនមែនជាការសម្រេចចិត្តដូចភ្លើងច្បើងចង់ធ្វើអីតាមទំនើងចិត្តបានទេការសម្រេចចិត្តរបស់មេវាភ័យសនកម្មទៅដល់កូនចៅវាធ្វើឲ្យកូនចៅរងសម្ពាធវាធ្វើឲ្យកូនចៅបែកទ្រង់ក្រំទ្រង់បាក់ទឹកចិត្តអស់មានចិត្តបាត់ភាពកក់ក្ដៅហើយកាលណាតែមេធ្វើឲ្យកូនចៅបាត់ភាពកក់ក្ដៅហើយមិនសុខទេក្នុងក្រុមនឹងអត់សុខទេខ្ញុំឆ្លងកាត់ទេបើសិនកូនណាខុសដែលលក្ខណៈម្ដងពីរដង3ដងហើយមិនកែចរិតអានឹងវាកាត់ទៅចូលវាកាត់តែបើយើងមិនឆ្លងកាត់ក្នុងការទុកឱកាសឲ្យគ្នាកែឬក៏មកទៅជែកគ្នាដើម្បីឲ្យគាត់យល់ពីកំហុសរបស់គាត់ហើយទុកឱកាសឲ្យគាត់កែខ្លួនលក្ខណៈហារ៉ាប់ពមានតាមផ្ទាល់មាត់ឬក៏ប្រជុំតិចទៀនគ្នាអំពីកំហុសលើកដាក់លើតុកជាមនុស្សធំទៅកាមិនបានឆ្លងកាត់នីតិវិធីឬក៏យន្តការនឹងទេអានឹងវាធ្វើឲ្យអ្នកយល់ដឹងមួយចំនួនដែលគេយល់ដឹងអំពីក្រមសីលធម៌ជាមេដឹកនាំហើយគេមានចំណេះដឹងដែលអាចនិយាយបានថាអាចថ្លឹងថ្លែងគុណសម្បត្តិនិងគុណវិបត្តិដោយឃើញថាគុណសម្បត្តិច្រើនហើយទោះនឹងវាមិនគួរធ្វើដាក់គាត់អញ្ចឹងអានឹងវាធ្វើឲ្យគេឃើញថាអ្នកនឹងកំសោយក្នុងការដឹកនាំបានហើយហើយមួយទៀតកំសោយក្នុងការដោះស្រាយបញ្ហាយើងមិនអាចខាត់បញ្ហាមិនឲ្យកើតឡើងបានទេមនុស្សលើលោកនេះរស់នៅចាប់ពី2អ្នកឡើងទៅមានបញ្ហាអ្នកខ្លះរស់នៅតែជាមួយខ្លួនឯងផងក៏មានបញ្ហាជាមួយខ្លួនឯងដែរជ្រោះជាមួយខ្លួនឯងក៏មានដែរបងប្អូនសាស្ត្រយើងទៅគិតចុះតម្រាំមនុស្សរាប់សិបនាក់អត់មានចំនួនណាស់ចាំយើងអត់អាចខត់ចំនួនបានទេប៉ុន្តែយើងត្រូវចេះដោះស្រាយបញ្ហាឲ្យវារួមទូចកុំឲ្យរីកធំអានោះបានជាមេកោខ្លាំងមេកោខ្លាំងហើយក៏ជាមេកោមានការគោរពពីថ្នាក់ក្រោមដែរខ្ញុំដឹងថាយុទ្ធសាស្ត្រវាយមួយកម្រាម100ប៉ុន្តែយុទ្ធសាស្ត្រនឹងគួរកំប្រើអីឥឡូវនឹងព្រោះអីវាមានតែសម័យពលពតទេដែលសម្លាប់មួយកម្រាមមកភូមិដោយអ៊ំប្រុសម្ចាស់ទស្សនៈមួយនៅសៀមរាបគាត់និយាយខ្ញុំជាមួយខ្ញុំព្រឹកមិញគាត់និយាយពីដំណើរជីវិតគាត់ជួបការសម័យពលពតណាហើយគាត់ជួបមេភូមិមួយគាត់ថាអង្គការឲ្យកំណត់មុខសញ្ញាជន់ក្បត់5នាក់នៅក្នុងភូមិនឹងដើម្បីយកទៅវាយចោលហើយមីភូមិនោះគាត់ត្អូញតាអ៊ំប្រុសនោះគាត់ថាគាត់នោះគាត់មានអាយុ16ឆ្នាំ18ឆ្នាំអញ្ចឹងណាគាត់ថាឲ្យខ្ញុំទៅរំសញ្ញាមនុស្សក្បត់ឯណាបើអត់មានអ្នកក្បត់ក្នុងភូមិនោះប៉ុន្តែតម្រូវឲ្យមានអ្នកក្បត់5អ្នកក្នុងភូមិនោះព្រោះអីដល់ពេលគាត់និយាយមកគាត់ខ្ញុំយល់ឃើញថាអូនេះគឺជាយុទ្ធសាស្ត្រវាយបំផាស់ស្មារតីកុំឲ្យមនុស្សក្នុងភូមិនោះងើបព្រួយអញ្ចឹងអ៊ំមីភូមិនោះគាត់គាត់ថាអះមានតែតាមើលទៅនរណារៀងច្រឡឹះបើចោលប្រកាន់យកបណ្ដោយយក5អ្នកទៅវាយចោលមានតែសម័យពលពតទេដែលធ្វើបែបហ្នឹងតែបើសម័យដែល technology កើតឡើងសម័យដែលមានសាលារៀនគ្រប់គ្រាន់ដែលរៀនអស់រាប់សិបអសរមកហើយរាប់សិបក្បាលសភើមកហើយយើងគួរតែយកយន្តការអប់រំទុកឱកាសក្រៅរំលឹកកំហុសរបស់មនុស្សតែងតែមានតែទុកឱកាសឲ្យគ្នា3ដងទៅចាំធ្វើដល់លក្ខណៈលេលះអសរឬក៏ភាពក្តៅប៉ុន្តែវាអត់ត្រូវឆ្លងកាត់អាយុនការហ្នឹងដូចខ្ញុំទៅសេរំលឹកពាក្យថាការសម្រេចចិត្តភ្លើងច្បើទេស
សម្រាប់ចិត្តមកឈួលណាមកឆេះខ្ញុំដូចជាមិនមានផលប្រយោជន៍អីពីគុណខ្មែរទេអានោះខ្ញុំនិយាយការពិតកីឡាករទាំងអស់ដែលខ្ញុំធ្លាប់តែគេហៅថាជួយទំនុកបម្រុងគេមិនដែលប៉ាវសុបខ្ញុំមួយឆ្នាំណាឡើយមកដល់ពេលនេះប៉ុន្តែអាសារជាតិខ្ញុំនេះវាមានមួយថាបើខ្ញុំមើលឃើញថាវាមិនសមហេតុផលទេគឺខ្ញុំនៅមិនស្ងៀមឥឡូវយើងមកនិយាយពីរឿងលោកគ្រូអេវុថងនិងគ្រូសាគាត់វិញយើងដឹងហើយយើងស្គាល់ហើយថាគាត់ពូជរបស់គាត់កីឡាបាល់មានទាំងអេវុថងមានទាំងអូវុថងរហូតមកដល់កូនគាត់ប្រុសផងស្រីផងវាយប៉ោងមុខពូមុខអស់ហើយអឺអ្នកខ្លះក៏ថាអុយអេវុថងមានបានដោយសារតែគុណខ្មែរហើយចុះបើគាត់អាជីពគាត់គុណខ្មែរគាត់មានបានដោយសារអីលោកថាញៀនតើអស៊ីចង់ឡាទ្រពហើយគេមិនសប្បាយអទៅបើគាត់មានបានដោយសារអាជីពរបស់គាត់វាជារឿងមួយដែលអស់ចាមិនប្រងឲ្យគុណខ្មែរនៅគ្មាននរណាទទួលស្គាល់ឬក៏មិនចង់កីឡាករឲ្យមានជីវភាពទូទាដើម្បីមានកម្លាំងទៅប្រយុទ្ធនៅខាងក្រៅគេចង់ឲ្យគាត់ក្រលាហាមហ្នឹងទៅដូចចំនួនមុនវាយចង្ងប់ល្បីដូចលោកគ្រូអេវុថងហ្នឹងស្ទើរតែគេហៅថាស្អាតបដាលស្រុកខ្មែរបណ្ដាចុងក្រោយគាត់នៅបតាខ្ញុំដឹងកាលមុនគេដេញពី building ទៅនៅសមុកចាចំផ្លោះទៅដល់ផ្ទះលោកគ្រូអេវុថងនិងអូវុថងនិងមិនឲ្យគាត់រៀងកំម៉ាប់គាត់ក្រឹករុយឯងគាត់ដូចជាឈឺហើមជើងនៅសមុកចាចំផ្លោះទៅក្នុងឆ្នាំ2005 2006ហ្នឹងចន្លោះឆ្នាំហ្នឹងហើយលោកគ្រូអេវុថងនិងគ្រូសាលគ្រូអេវុថងអាចដឹងហើយថាខ្លួនឯងធ្លាប់ខ្លួននៅសមុកចាបើលោកគ្រូបើលោកអូវុថងខ្ញុំតែឃើញនៅសមុកចាហ្នឹងហ្មងតំបន់ដែលគេយកពី building ទៅហ្នឹងហើយនៅហូវត្តកាំងខ្ញុំទៅទៀតបាទខ្ញុំកាលនោះខ្ញុំនៅធ្វើជាសមាជិកអង្គការមួយ volunteer ខ្ញុំចុះទៅស្រង់មតិបងប្អូនណែគេយកចេញពី building ទៅដាក់នៅនោះខ្ញុំទៅជួយដំងទឹកខ្ញុំទៅជួយតង់ក្របព្រោះគេកណាត់គេយកទៅអត់ទាន់មានផ្ទះទេគឺធ្វើរោងទេបាទហើយទៅមានថ្នាំពេទ្យអីសកលអីទៅចែកជូនពួកគាត់បាទខ្ញុំស្គាល់គ្រូសាលគ្រូអេវថងយូរហើយបណ្ដាគាត់ទេមិនស្គាល់ខ្ញុំព្រោះកាលនោះខ្ញុំនៅជាមន្ត្រីអង្គការទេនៅស្ម័គ្រចិត្តធ្វើការអង្គការទេបាទហើយយើងដឹងថាពូជគ្រូអេវថងគឺជាអ្នកបដាអញ្ចឹងយើងនិយាយដល់ពីសាច់ឈាមអ្នកបដាវិញនៅណាមួយមិនស្គាល់គ្រូអេវថងស្រុកខ្មែរល្បីណាស់អង្ការពីគាត់ខ្លួនគាត់ផ្ទាល់ត្រូវបានមហាជននិយាយថាគាត់លក់ខ្លួនកាលនោះប្រកួតគេគប់ទឹកសុទ្ធណាជាមួយដារីញ៉ែលហ្នឹងឯងខ្ញុំតែបាត់ហើយបើតែគេថាលូកខ្លួនអញ្ចឹងណាអញ្ចឹងខ្ញុំចង់រំលឹកថាបទពិសោធន៍របស់គាត់តាំងពីអ្នកបដាល់រហូតដល់មកធ្វើជាចៅក្រុមកាត់ក្តីនិងមកធ្វើជាគ្រូបង្វឹកដែលមានកូនសិស្សកូនគាត់ផ្ទាល់ផងមិនកូនគាត់ផ្ទាល់ផងអញ្ចឹងជីវិតអ្នកបដាល់ហើយនឹងជាអ្នកដែលឆ្លងកាត់អាជីពហ្នឹងគាត់មើលឃើញថាការសម្ដែងរបស់តែក្រុមឬក៏អាញាកដាលវាអាចមានការឆ្កំឆ្កងខុសពីអ្វីដែលគាត់បានជួបប្រទះពីមុនមកញឹកគាត់មានការលំបាកហើយជីវិតឈាមអ្នកបដាលនេះអ្នកប្រយុទ្ធនេះមិនងាយចុះចាញ់ទេមិនងាយចុះចាញ់អានឹងខ្ញុំចង់និយាយពីសារជាតិអ្នកដែលប្រយុទ្ធអ្នកដែលបដាលអ្នកដែលចូលទីលានប្រយុទ្ធណាញឹកវាតែតែមានការមិនពេញចិត្តហើយនឹងការតវ៉ាទោះបីការតវ៉ាហើយភាសាការតវ៉ាមួយម៉ាត់ទៅបងប្អូនជំនឿយន្តគិតវាអត់មានរូបភាពសភាពមកតវ៉ាទេគឺវាមានរូបភាពចង្អេរចង្អាងហើយ
មានទាំងសម្ដីលឹះលោះទៅមានទាំងកាយវិការទៅមានទាំងអីហ្នឹងទៅវាមិនសមរម្យអាហ្នឹងវាមកឆាយនៃការតវ៉ាប៉ុន្តែដល់ពេលក្រោយមកចិត្តត្រជាក់ចាប់ផ្ដើមប្រមូលព័ត៌មានគ្រប់ជ្រុងជ្រោយហើយមើលរឿងនឹងឡើងវិញហើយមើលកំហុសខ្លួនឯងចាប់ផ្ដើមនឹងថាអូអញខុសអញ្ចឹងមកគេហៅថាមុននឹងធ្វើការសម្ដែងចិត្តបើចាស់ចាស់ទៅដើមគេថាមុននឹងនិយាយគេឲ្យកន្លោះម្ដាត100ជុំហើយបើសិនជាធ្វើការសម្ដែងចិត្តមុននឹងសម្ដែងចិត្តគេឲ្យដើរជុំវិញផ្ទះ10ជុំហើយចាំមកអង្គុយសម្ដែងចិត្តវិញអានឹងមកចិត្តសាសមុននឹងសម្ដែងចិត្តទិញរបស់អីមួយឧទាហរណ៍ថាដេកអូ Facebook ទៅឃើញផលិតផលអីមួយខ្លួនស្រឡាញ់តែមិនមែនជាផលិតផល in need ទេមិនមែនជាផលិតផលតម្រូវការជីវិតទេជាផលិតផលនៅក្នុង wanted បើ marketing គេហៅថាចំណងឯងអញ្ចឹងបើសិនជាអ្នកនឹងចេះក្បួនចាយលុយមុននឹងសម្រេចដកលុយទិញផលិតផលហ្នឹងគឺគាត់បើគាត់ចេះចិត្តសាស្ត្រគាត់ដើរជុំវិញផ្ទះ10ជុំសិន10ជុំហើយគាត់ឡើងមកមើលទូរស័ព្ទវិញបើគាត់នៅនឹកឃើញផលិតផលហ្នឹងគាត់ធ្វើការសម្រេចចិត្តមួយតាគួរទិញឬអត់ដើម្បីគាត់ save លុយតែបើយើងធ្វើការសម្រេចចិត្តតាន់ហានមិនថាឃើញទិញឃើញទិញឃើញទិញលុយយើងមានប្រហែល3ក៏នៅដែរព្រោះអាមនុស្សហ្នឹងវាមានចំណងអាក្រក់ណាអាក្រក់មែនទេអ្នកខ្លះមកពីអតីតនឹកឃើញឃ្លានអីទៅញ៉ាំភ្លាមមកពីអតីតឃើញទេអញ្ចឹងការដែលតវ៉ាការដែលប្រើពាក្យសម្ដីទៅពេលដែលខ្លួនឯងគិតថាវាមិនយុត្តិធម៌នោះគឺវាតែងតែលើសលួសនរណាក៏ធ្លាប់ឆ្លងកាត់បទពិសោធន៍នៃការសម្ដែងចិត្តនិងការតវ៉ាមិនពេញចិត្តអ្វីដែលខ្លួនឯងគិតថាវាមិនយុត្តិធម៌សម្រាប់ខ្លួនឯងហើយឥឡូវយើងគិតមើលរឿងយោបាយរឿងកើចបណ៎ចុះកើចបណ៎ណាចំនួនណាមួយដែលមិនត្រូវបានគណៈបកនយោបាយឌីលកើចបអញ្ញាកដាលចុះតើអ្នកបង្គូទាំងអស់គេអញ្ចឹងក្នុងនាមអញ្ញាកដាលគឺត្រូវរឿងសំពីតមែនទេបើយើងមិនចេះដោះស្រាយបញ្ហាទេវានឹងពង្រៀតបញ្ហាឲ្យធំហើយផ្ទះសនកម្មទៅដល់អ្នកគ្រប់ធ្វើឲ្យដល់មុខមាត់លើវិស័យនឹងទៀតជាពិសេសគឺអ្នកសម្ដែងចិត្តខាងលើនឹងមកផ្ទះសនកម្មហើយធ្វើឲ្យមនុស្សនឹងប៉ះពាល់នៅអាផ្លូវចិត្តណាបាទបើនិយាយពីរឿងបាត់វិសោធន៍លោកគ្រូអេវុធំខ្ញុំគិតថាដូចជាក្រាស់ក្រែលហើយរឿងវិស័យកីឡាករគុណខ្មែរនេះឬក៏វិស័យគុណខ្មែរនេះនៃការសម្ដែងចិត្តយ៉ាងណាពីមុនគេប្រឆាំងគាត់គេថាមានមហាជនចោទគាត់ថាគាត់លួចខ្លួនតាមពិតគាត់លួចខ្លួនទេឃើញទេពេលវេលាដល់ស្រ័យបំភ្លឺប៉ុន្តែមាននោះគឺប្រតិកម្មគប់គាត់សុតហើយសួរថាយើងនឹងគ្រប់គាត់ទេយើងស្រឡាញ់គាត់ទេយើងអាចយល់ធေါ်គាត់ទេទាំងយើងមិនដឹងរឿងផងយើងព្រើកំហឹងគប់ទឹកសុតទៅលើគាត់នៅលើរិញពីគ្រោះថ្នាក់ទៀតនោះសំរុំទេគាត់វាយឲ្យយើងមើលហើយជជែកគាត់ថាគាត់លួចខ្លួនហើយគប់ទឹកសុតទៀតនោះឃើញទេការតវ៉ាណាដែលកើតឡើងចេញពីសភាពរៀបសារបើមិនមានរូបភាពយ៉ាងណាយើងគិតអតីតកាលវិញឥឡូវវាដូចគ្នាវាឆ្លងបញ្ចាំងថាគាត់ជាជនរងគ្រោះគាត់គិតថាខ្លួនគាត់គ្រួសារគាត់ជនរងគ្រោះជាពិសេសមើលមេឃារងគ្រោះញ៉ឹកគាត់ត្រូវតវ៉ាអញ្ចឹងការប្រើរូបភាពតវ៉ាវាអ្នកខ្លះគេមានចំណេះដឹងទៅគេតវ៉ាតាមបែបលិលាអសអ្នកខ្លះមិនសូវមានចំណេះដឹងគ្រប់គ្រងអារម្មណ៍មិនបានទៅដោយក្មួយស្រីយ៉ាងនុតដែលគាត់កាប់សិនជេអញ្ចឹងអានឹងវាអាស្រ័យលើបុគ្គលដែលមានចំណេះដឹងកម្រិតណាទៀតហើយយើងទៅជេរគាត់ថាគាត់នោះមិននឹងអសិលធម៌ចុះអង្ការយើងគប់ទឹកសុទ្ធលើក្បាលឲ្យគាត់នោះយើងមានសិលធម៌ទេអង្ការយើងគប់ទឹកសុទ្ធលើលោក
្រូអេវថងណាចោតគាត់ថាគាត់លក់ខ្លួនថាគាត់លក់ពេនទេយើងដឹងថាគាត់លក់ទេយើងខ្លាំងខ្លាញ់ទៅនឹងតិចមើលខ្ញុំមកខ្ញុំប្រើពាក្យមួយថារាល់ការតវ៉ាមិនដែលមានសកម្មភាពសភាពរៀបសារទេចង្ងេញចង្ងង់សំដីចលឹះបើសចង្ងេញឆ្លើយវាលឹះលុះហើយអញ្ចឹងមកគេឲ្យថាទុកពេលឲ្យគ្នាកែខ្លួនឲ្យគ្នាមើលកំហុសគ្នាផងអញ្ចឹងខ្ញុំចង់និយាយរឿងអតិពលនៃការចេញលិខិតដាក់ពីនៃគាត់មិនមែនជារឿងលេងសើចទេមិនមែនជារឿងលេងសើចខ្ញុំថាបើលោកខុសឆាយគាត់ជាអ្នកយុទ្ធសាស្ត្រឬក៏ចិត្តសាស្ត្រនៃការគ្រប់គ្រងមនុស្សគាត់ធ្វើយ៉ាងនេះបើខ្ញុំជាលោកប្រធានសហព័ន្ធណាខ្ញុំគាត់តែកោះហៅគ្រូសាស្ត្រគាត់មកអប់រំអំពីការប្រើពាក្យលើសលួសជាមួយនឹងអាញាកថាឬក៏ស្អីស្អីហ្នឹងស្មើនឹងបោកអាកាសឬក៏ធ្វើឲ្យគាត់ខ្មាស់គេទូទាំងប្រទេសមនុស្សចាស់ដែលគេហៅថាអប់រំឬសិលធម៌មិនមែនជារឿងលេងសើចទេវាយមនុស្សឈឺសាច់តែបើវាយផ្លូវចិត្តឈឺមួយជីវិតខ្ញុំប្រាប់ឈឺមួយជីវិតមិនលេងសើចឲ្យគាត់ចាំអាជីវិតមកហើយបណ្ដៅមនុស្សគឺឲ្យមនុស្សយល់មិនមែនឲ្យមនុស្សឈឺចាស់ទេបានវាមានលទ្ធផលល្អបើបណ្ដៅមនុស្សតាមលក្ខណៈដាក់ពីណីអញ្ចឹងមនុស្សឈឺចាស់ផ្កើនលើដើមថ្ងៃក្រោយមិនស្រួលនឹងឬអីផ្សេងទៀតតែបើបណ្ដៅមនុស្សបែបលក្ខណៈឲ្យមនុស្សយល់ដឹងលួងលោមប្រាប់ពីកំហុសនិយាយចេះកែងឲ្យក្រោយអើយើងចាស់ហើយយើងត្រូវធ្វើអញ្ចឹងអីវាគំរូមិនល្អទេគ្រូអើយលោកគ្រូក៏ឆ្លងឆ្លងកាត់ជាចៅក្រមលោកគ្រូក៏ឆ្លងឆ្លងកាត់ជាអាញាថាលោកគ្រូឆ្លងកាត់ជាកេឡាករដែរអត់ធ្វើម៉េចលោកគ្រូខឹងមកឆាយទៅហើយឥឡូវសុំទោសអីតិចតួចអញ្ចឹងទៅថ្ងៃក្រោយក៏មានអីអញ្ចឹងទៀតនឹងអានឹងឈឺជាងចេញពីខាត់ពីនៃទៀតហើយមិនធ្វើឲ្យគាត់បាក់ទឹកចិត្តទៀតមិនធ្វើឲ្យគ្រូសាគាត់ចងគំនុំទៀតមិនធ្វើឲ្យ fan នឹងខកចិត្តទៀតយើងពិចារណានឹងការដឹកនាំមនុស្សការដោះស្រាយបញ្ហាការពុតមនុស្សមិនមែនធ្វើតាមអារម្មណ៍ទេវាមានសិលវិធីនៃការធ្វើហើយវាមានបច្ចេកទេសខ្ពស់ណាស់ក្នុងការធ្វើអញ្ចឹងគេមិនមែនយកអ្នកមិនចេះមកដឹកនាំមនុស្សទេគេយកអ្នកណាចេះជាងមនុស្សទៅដឹកនាំមនុស្សហើយបើយកអ្នកមិនចេះជាងមនុស្សទៅដឹកនាំមនុស្សសួរថាវាល្មិចច្បូកច្បល់គ្នាឥឡូវយើងខ្ញុំមិនថាលោកខុសឆាយជាមនុស្សអសមត្ថភាពខ្ញុំមិនដែរស្គាល់គាត់ក៏ខ្ញុំមិនដែរមានកំនុំមួយគាត់ទេគាត់ថាខ្ញុំមើលសំណាយពីករណីដែរគាត់សម្ដែងចិត្តភ្លើងច្បាស់ទីមួយរឿងដាលីដូចខ្ញុំចេញយោបល់ទៅមានអ្នកខ្លះថាខ្ញុំការពារបរទេសអីយ៉ាងទៅថាគាត់ឆ្លើយឥឡូវទី2គ្រូសាស្ត្រអេបថងឃើញទេអញ្ចឹងការងាររបស់គាត់កន្លះឆ្នាំពីករណីដែលធ្វើឲ្យខ្ញុំទើសភ្នែកហ្នឹងតែខ្ញុំមិនវាយប្រហារគាត់ទេគាត់តែខ្ញុំរំលឹកគាត់ថាភាសាខ្ញុំនិយាយបើចាប់មេមន់ក្រាស់ពើងទៅស្ងោបាត់ហើយតើឲ្យវាពើងមន់ញាស់លឿនម៉េចអត្តន័យនឹងបងប្អូនអ្នកគាំទ្រកីឡាមួយចំនួនស្វែងយល់ឲ្យស៊ីជម្រៅមិនលីសោយអត្តន័យរបស់ខ្ញុំមិនលីសោយមានន័យថាបတ်ខ្ទប់គ្រូរបស់ធឿនធារាគ្រូរបស់អ្នកផ្សេងទៀតមិនឲ្យចូលក្នុងសៃវៀនឬក៏ទីដែលប្រកួតឲ្យកូនសិស្សគេទៅប្រកួតសួរថាកូនសិស្សមានកម្លាំងប្រកួតយកឈ្នះគេអត់សតិអារម្មណ៍មួយបាត់គ្រូហេលហាបាត់ម្ដាយឬក៏បាត់អ្នកគ្រូវិញអញ្ចឹងទៅហេលហាអារម្មណ៍មិនមូលទី2អត់មានអ្នកបោះប្រយ៉ងដូចលើកមុនព្រោះកែស្ថានភាពភ្លាមភ្លាមគឺគ្រូនឹងហ្មងទី3កម្លាំងចិត្តនៅមានសតិអារម្មណ៍អញគ្រូសាអញគ្រូអញត្រូវពីនៃអាម៉ាស់មុខណាតើគាត់មានកម្លាំងប្រយុទ្ធទេមានកម្លាំងស្ដារកិត្តិនាមគុណខ្មែរនៅលើសង្វៀនអត់គិតស៊ីចម្រើនបន្តិចខ្ញុំមិនមែនជំទាស់ក្នុងការដាក់ពីនៃមនុស្សធ្វើខុសទេប៉ុន្តែសូមឲ្យមានវិធីកុំឲ្យប៉ះពាល់ទៅដល់ផ្លូវចិត្តអ្នកធ្វើខុសព្រោះវាជាលហុទោសលហុវាមិនមែនទោស
្រំមិនតាន់ឬក៏អុក្រិតឬក៏អីទេនឹងអាចកែប្រែបានតើនឹងអាចនិយាយគ្នាបានតើហើយចង់ឲ្យគុណខ្មែរខ្លាំងតែប៉ះដៃយកដៃប៉ះជើងយកជើងខ្ញុំមិនគាំទ្រភាសាជេរទេខ្ញុំមិនគាំទ្រនឹងការប្រមាថមនុស្សចាស់ទេប៉ុន្តែរឿងដែលវាកើតឡើងហើយយើងជាអ្នកដោះស្រាយបញ្ហាត្រូវឆ្នៃបញ្ហាទៅជាគុណប្រយោជន៍វិញគុណប្រយោជន៍ឲ្យបានទាំងសងខាងតែអ្នកដែលត្រូវគេបានប្រមាថក៏យុត្តិធម៌អ្នកដែលប្រមាថគេក៏ទទួលខុសដោយសុចរិតដោយមិនមានរឿងសម្ពាធថាងគេគៀបអញគេមិនប្រើអំណាចបាក់អញកាលណាតែមនុស្សអាម៉ាស់មុខគឺអត់ទទួលស្គាល់កំហុសខ្លួនឯងទេហើយការលិខិតព្រមានរបស់សហព័ន្ធទាំងអស់គ្រួសារ A ហ្នឹងគឺជាការបំផៃបបាក់មុខមាត់របស់គ្រួសារ A មិនលិញស្អុយទេញាតិខ្ញុំធ្វើគាត់បាក់ចិត្តហ៎អានឹងអីខ្ញុំមិនមែនអត់អាលទេណាប៉ុន្តែខ្ញុំចង់និយាយថារឿងពិតវានៅត្រង់ហ្នឹងតើធ្វើឲ្យពួកគាត់មានកម្លាំងចិត្តតស៊ូដើម្បីគុណខ្មែរទៀតទេតែគិតឲ្យជ្រៅគិតឲ្យស៊ីចម្រើនបន្តិចខ្ញុំនិយាយចឹងមិនមែនកាន់ជើងអ្នកដែលប្រព្រឹត្តអំពើខុសទេប៉ុន្តែខ្ញុំសូមឲ្យអ្នកដោះស្រាយបញ្ហាយកយុទ្ធសាស្ត្រឲ្យអ្នកខុសទទួលដោយគេថាទទួលដោយដៃពីរទទួលដោយព្រមហើយអ្នកដែលមិនខុសដេកលក់ស្រួលដែរអានឹងបានគេហៅថាអ្នកដោះស្រាយបញ្ហាដល់ឆ្លៀសវៃព្រោះវាទោះលហុវាមិនទោះព្រមតន់ទេបើសិនជាក្រុមគ្រួសារលោកគ្រូអេពុថងរត់ទៅវៃគ្នាដោយអាវីដេអូគេប្រាំងខាងវៃបាក់ទីគ្នាមិនពេញចិត្តលើរិញលើគ្នាទៅវៃអាញាកដាលឬក៏លើគ្នាទៅវៃគូមកខាងទៀតអុកលុកគប់ជើងមកអីទៅវងបៃពីពីពីកាលអានឹងបានវាទៅជាទោះមួយគេហៅថាបកចលាចលរបួសស្នាមអីយ៉ាងទៅអានឹងវាគួរទៅដោះពីណីតែនេះគាត់ថាគាត់ប្រើអារម្មណ៍ក្នុងការជំទាស់នឹងការសម្ដែងរបស់អាញាកដាលដែរហើយសួរថាក្នុងវិស័យគុនខ្មែរណាមួយដែលគ្មានការជំទាស់ផលិតផលហើយនឹងអាញាកដាលបងប្អូនមើលធ្វើដូចជារឿងមិនដែរជួបអញ្ចឹងវាជឿនឹងសារមិនទេបាទគឺសំៃសំៃតែខ្ញុំជាគណៈនយោបាយគណៈបណិយោបាយក៏ខ្ញុំជំទាស់កើជើងបងដែរអញ្ញាកដាក៏ដែរធានាដោយរដ្ឋធម្មនុញ្ញក៏ប៉ុន្តែបើសិនជាខ្ញុំមើលឃើញថាបាក់សំលេងឆ្នោតខ្ញុំលំអៀងទៅខាងបាក់ណាមួយខ្ញុំមិនដឹងខ្ញុំប្រើវោហាសាសវាយមហាវិញ្ញាណអេទៅធ្វើម៉េចអីខ្ញុំមិនថាអញ្ញាកដាគឺគេឲ្យចិត្តអត់ធ្មត់អត់ធ្មត់អ្នកដែលធ្វើអាញាកដាគឺជាអ្នកដែលទទួលរឹងនៅការសាយទឹកទាំងសងខាងព្រោះយើងឈរកដាគេបាទយើងមិនអាចទៅជាតវ៉ាយកភាពត្រូវទៅខ្លួនឯងហើយយកអំណាចទៅជន់កគេថាបង្ហាញថាខ្លួនឯងត្រូវទេមិនមែនទេអានឹងមួយហើយខ្ញុំមើលឃើញវីដេអូអាញាកដាខ្ញុំស្ដាប់ DJ Hero និយាយក៏វាសមហេតុផលដែរអាញាកដាមិនគួរបញ្ឈប់គាត់នៅពេលដែលរកគេងក់ក្បាលពីរដងទេបញ្ឈប់នៅពេលដែលក្មួយមើលមេឃៀននោះដួលទៅហើយយើងទៅស្កាត់បញ្ឈប់យកមកបើមិនឈប់ពេលនោះក៏ខ្ញុំអត់មានអីនិយាយដែរប៉ុន្តែគ្នាងើបមកហើយរាប់បាន8ដងគ្នាងក់ក្បាល2ដងហើយអញ្ចឹងការរាប់ទៅមុខមិនទៅមុខគឺអាស្រ័យលើក្បាលឯងបើកវីអញ្ចឹងមានតែទៅរួចបើងក់អញ្ចឹងមានតែទៅរួចឯងហើយបោកដៃឲ្យគ្នាដើរមកអ្នកអេប៉េតធ្វើតេស្តចលនាមែនឬក៏មិនមានតែអ្នកអេទុកចិត្តពីអាពិចារណាញៀនខ្លួនឯងកាត់ក្តីឲ្យគាត់ថាសុខភាពគាត់ឬក៏ស្ថានភាពគាត់ទៅមុខមិនរួចឬក៏មិនបាទគាត់ធ្វើចលនាដែរហ្នឹងកន្លែងនឹងមើលខ្ញុំមិនចៅក្រមក៏ខ្ញុំមិនអញ្ញាកដាក៏ខ្ញុំមិនមែនជាអ្នកចេះក្រមអញ្ញាកដាទេណា
គាត់ថាខ្ញុំមើលពីខាងនេះខ្ញុំវិភាគពីគូក្បាលខ្ញុំទៅណាហើយខ្ញុំមើលកន្លងមកឲ្យតែគេរាប់មិនទាន់ដល់10ហើយយើងងក់ក្បាលទូបីបិទភ្នែកងក់ក៏ដែរឲ្យតែគ្នាងក់ក្បាលអើវាយទៀតចាំតែវាយមកទឹកទៀតដួលទៅលេងរួចបានធ្វើឲ្យខ្វែងហ្មងទៅប៉ុន្តែបើអាញាក៏ថាចូលខ្វែងដៃនៅពេលដែរមើលមេឃដេកដួលតោងរិញអានោះគឺត្រូវ 100% ប៉ុន្តែរាប់គ្នាដល់8គ្នាងក់ក្បាលហើយស្រាប់តែប្រឈប់គ្នាហើយគ្នាថាទៅច្រឡោតហ្មងណាមិនចឹងបើគ្នាងក់ក្បាលថាទៅរួចទៀតហើយរឿងវានៅត្រង់នឹងដែរភ្នែកខ្ញុំមើលឃើញអញ្ចឹងបើឲ្យថាត្រូវលក្ខណៈរបស់អាញាកដាឬអត់ខ្ញុំមិនដឹងទេព្រោះវាជាឆន្ទៈវិសិទ្ធរបស់អាញាកដាប៉ុន្តែបើសម្ដេចខុសក៏វាមានបាតុភិបអញ្ចឹងដែរឃើញទេវាធ្វើឲ្យអានេះមិនមាននៅក្នុងវិស័យគុណខ្មែរចេះរីគុណដែរវាអញ្ចឹងរឿងហ្នឹងហើយកុំខឹងគេរីគេរីគុណពីព្រោះអីត្រូវបើកឲ្យគេរីគុណដើម្បីលំអរបស់គ្នាហើយធ្វើអញ្ចឹងផ្ទះលេខ2សบายអមវាអត់មានអាផ្ទះលេខ2មកកោវាកោគ្នាឯងហ៎កំហុសទួយវាទៅជាធ្វើឲ្យវាធំរីកធ្វើឲ្យអាម៉ាស់មុខបិទតកូល A មិនឲ្យទៅក្នុងវិធីជាតិអី6ខែខ្ញុំថាបិទគាត់មកជីវិតក៏គេមិនជឿក្បាលដែរគេឡើងអស់ថ្នាក់នេះហើយនោះអង្ការមុន A អត់មានស៊ីអត់មានបាយស៊ីហ្នឹងតកូល A ហ្នឹងខ្ញុំនិយាយត្រង់មកនោះនៅសមុកចាស់ក្លឹបហាត់តាមគាត់នៅដូចជាស្តាប់ចាស់ដូចមានស្តាប់ចាស់កាលមុនខ្ញុំធ្លាប់ទៅមើលគាត់ប្រហាក់ខើបើអង្គរទៅហៀនហូបទេដល់ឥឡូវគេមានឡានគេមានផ្ទះគ្នាទៅចង់ប្រជុំគាត់មកជាមួយគេមិនជឿក្បាលទេគ្រូអេឥឡូវអស់សមត្ថភាពទីនោះវាមិនជាបញ្ហារបស់គាត់ទេប៉ុន្តែបញ្ហាមួយគឺវិស័យគុណខ្មែរទាំងមូលមិនមែនកាំងជើងហើយក៏មិនមែនលើកតម្កើងថាគ្រូសាអេនឹងមានគុណសម្បត្តិខ្ពស់ប៉ុន្តែគួរតែធ្វើឆ្លងឆៃឲ្យវាយុត្តិធម៌ផងណាអានឹងត្រូវពិចារណាខ្លាំងនឹងអស់គ្នាណាហើយកុំច្រឡំថាអីខ្ញុំតោងយកពជាប្រតិភពអីពីព្រឹត្តិការណ៍អត់ទេខ្ញុំល្បីគ្រប់គ្រាន់ហើយហើយខ្ញុំចេះវិធីសាស្ត្រល្បីរបស់ខ្ញុំហើយខ្ញុំ full option ហើយវិញនិយាយថាបើឡាន full option ហើយខ្ញុំមាន unique របស់ខ្ញុំមានចំណេះដឹងមកខ្ញុំធ្វើខ្លួនឯងល្បីមានតម្លៃហើយខ្ញុំមិនបាច់តោងព្រឹត្តិការណ៍ពីណាទេប៉ុន្តែនឹកខ្ញុំវាឯករាជ្យជាមួយបើខ្ញុំចង់និយាយអីទោះបីពីណាក៏គាត់បានអានឹងអានឹងគឺវាឯករាជ្យឡើងតែបើខ្ញុំមិនចង់និយាយហើយឲ្យមិនក៏ខ្ញុំមិននិយាយហើយចុះថ្ងៃមុននោះរឿងដាលីដឹកខ្ញុំមិនស្ដីបន្ទោសឲ្យលោកគ្រូអេវថងដែរតែខ្លួនឯងជាកីឡាកីឡាករហើយមិនបានទៅឌឺដងដាលីដឹកមិនបានទៅផ្ដោតបទសាភាថាំងខំចិត្តយូរហើយឥឡូវមិនដកបានប្រមាណផងគឺធ្លាក់មកលើគ្រូសាខ្លួនឯងឃើញទេហើយខ្ញុំឃើញទេកម្មមុនក៏ខ្ញុំស្ដីបន្ទោសឲ្យលោកគ្រូអេវថងតែឥឡូវខ្ញុំក៏មិនមែនទៅជាកាន់ជើងលោកគ្រូអេវថងទេប៉ុន្តែគាត់ដាក់ឲ្យកតិទៅគិតទាំងអស់គ្នាគិតផលប្រយោជន៍រួមហើយផ្លូវកដាចំណុចវានៅកន្លែងហ្នឹងឯងហើយខ្ញុំក៏អត់មានចំនួនជាមួយនឹងប្រធានសហព័ន្ធថ្មីលោកខើឆាយទេអត់មានចំនួនទេប៉ុន្តែគាត់ថាខ្ញុំចូលរួមរំលឹកចូលរួមរំលឹកគេថារំលឹកឬក៏បាសគាត់ថារបៀបដឹកនាំវាមិនអីមិនបរៀនទេគាត់ថាចូលរួមផ្ដោតតិចទៅយកក៏យកមិនយកក៏ហីទៅធ្វើម៉េចប្រទេសយើងឡើងទីជាតៃចាញ់តៃកុំឲ្យតែខ្ញុំទៅបញ្ចោគាត់ទៅវាអសរធរប៉ុន្តែខ្ញុំប្រើភាសាមួយថាភាសានឹងបើអ្នកចេះគិតជ្រៅបានយល់ពីភាសាខ្ញុំមានន័យថាចាប់មេមន់ស្ងោស៊ីហើយចង់ឲ្យពើងមន់ញាស់អត់មេក្រាស់ដែរមេកំពុងក្រាស់ពើងនឹងនៃខ្ញុំចង់និយាយថាបិទមិនឲ្យគ្រូគេមិនឲ្យម៉ែគេចូលទៅក្នុងការប្រកួតតែអនុញ្ញាតឲ្យកូនគេទៅប្រកួតសួរថាលទ្ធផលប្រកួតវាបានល្អ
ដែរឬទេហើយវាអាចលើកស្ទួយគុណខ្មែរបានដែរឬទេខ្ញុំចង់មានន័យអញ្ចឹងណាក្រុងមេគេក្រុងគ្រូគេចោលហើយហើយឲ្យកូនសិស្សគេទៅប្រកួតទាំងអត់មានគេកក់ក្ដៅនោះគ្រាមានល្ងាងាប់ហើយធ្លាប់តែការប្រកួតពេលណាអាចិត្តស្លាប់ហើយឃើញគ្រូស្រែកចំណែកគ្រូឬក៏ម្ដាយអីមានកម្លាំងងើបមកវិញតែដល់ពេលអត់មានគ្រូអត់មានម្ដាយអត់មានឪពុកដល់ស្លាប់ហើយទៅបណ្ដោយអាចបាក់ទឹកចិត្តផងអាលែងខ្វល់គុណខ្មែរមិនមុខម៉ែយើងគាត់អីទៀតទេគាត់យកតែលួចថ្លៃប្រកួតចាញ់នឹងមកផ្ទះចប់ហើយវាខ្សោយវាយ៉ាងណាហើយស្ទេអារម្មណ៍នឹងមនុស្សខ្ញុំដាក់មកចំណុចខ្សោយមនុស្សមួយគឺខ្លាចណាស់ខ្មាស់គេខ្ញុំនិយាយមែនដល់ចាស់តែគាត់ខ្លាចខ្មាស់គេនឹងឯងបានគាត់ប្រតិកម្មដោយអសិលធម៌តែនឹងឯងគាត់មិនពេញចិត្តនឹងការប្រជុំរបស់អាជ្ញាកណ្ដាលហើយបើដាក់ពីនៃគាត់ចេញលិលាអសរយ៉ាងទៀតរឹតតែខ្មាស់គេទៀតជឿថាគាត់មានកម្លាំងចិត្តតស៊ូទៅមុខនេះអញ្ចឹងបានថាធ្វើអីឲ្យទុកមុខឲ្យគេផងធ្វើអីឲ្យគិតមុខគិតក្រោយគេអានោះពាក្យចាស់បុរាណណាខ្ញុំឆ្លងកាត់រួចហើយប្រក្រាបការងាររបស់ខ្ញុំនៅក្នុងប៉ារបស់ខ្ញុំខ្ញុំប្រក្រាបដោយស្ងប់ស្ងាត់បំផុតមិនអោយអ្នកដែលខ្ញុំប្រក្រាបនឹងលោតបន្តវាបានទេហើយគេហើយមានមនុស្សមួយយល់ថាធ្វើយ៉ាងដូចជាចិត្តធေါ်ពេកត្រូវនៅពេលដែលមានចំនួនត្រូវមានធေါ်នៅក្នុងខ្លួនបើអត់ធေါ်ទេវិនិច្ឆ័យសន្តិមកវិនិច្ឆ័យហើយប្រការថាវិនិច្ឆ័យគឺវិនិច្ឆ័យដល់សងខាងអត់ចំណេញទាំងអស់អញ្ចឹងមិនថាពេលការដែលមានចំនួនត្រូវមានសន្តិសន្តិខ្លាំងហើយបើអ្នកដោះស្រាយបញ្ហាសូមទៅឈរនៅផ្លូវកណ្ដាលមកត្រូវយកធေါ်ហើយនឹងមេត្តាមកដាក់ក្នុងចិត្តអ្នកនោះក៏កូនអ្នកនេះក៏កូនហើយត្រូវរំពៃមើលគុណសម្បត្តិគេបានច្រើនកាលណាតែយើងរំពៃគុណវិបត្តិគេវាឃើញគុណវិបត្តិនឹងឯងដូចឈាមវោះគេថាបូមឈាមទៅបណិតរើមានរោគបើអ្នកបូមឈាមមួយតារាងទៅគោដៅរបស់អ្នករើទៅសញ្ញាជាតិថ្លើមជាតិខ្លាញ់ជាតិស្ករអ្នកនឹងឃើញពីជាតិខ្លាញ់ជាតិស្ករតែប៉ុណ្ណឹងឯងវាឃើញឯងផ្សេងទេអញ្ចឹងបើយើងជាមេគេរំពៃតែទុះគេវាឃើញតែទុះគេវាអត់ឃើញគុណសម្បត្តិគេទេអញ្ចឹងបានថាធ្វើមេគេមិនមែនស្រួលទេមិនមែនស្រួលទេហើយកូនចៅក៏មិនមែនបណ្ឌិតទាំងអស់គ្នាដែរហើយកីឡាករមិនមែនរៀនបានពុះពូទេសុំទោសមិនមែនមើលងាយការរៀនរបស់បងប្អូនកីឡាករទេប៉ុន្តែអ្នកខ្លះគាត់មកបាត់បង់ដោះដូរជីវភាពទេគាត់រៀនមិនបានជ្រៅជ្រះទេដូចធឿនធីរ៉ាអីគាត់រៀនមិនបានជ្រៅជ្រះទេនិយាយមិនចាញ់ផងប្រូតេកូលមិនចាញ់ផងហើយដូចគ្រូសាលាគ្រូអេហ្នឹងខ្ញុំស្គាល់ក៏មិនបានជ្រៅជ្រះណាស់ណាដែរនិយាយការពិតហ៎អញ្ចឹងបើយើងទៅចាប់កំហុសសន្តិធម៌របស់អ្នកដែលរៀនមិនបានជ្រៅជ្រះយើងហ្នឹងក៏វាមិនមានចំណេះដឹងពូពេញដោយអ្នកចេះដែរយើងត្រូវមានការអភិស្រ័យយើងដឹងសមត្ថភាពរបស់គាត់អើធ្វើម៉េចជីវិតកីឡាករវាតែតែតវ៉ាចង់ចាញ់ចង់ឈ្នះសំដីលើសលួសធ្វើម៉េចវាខឹងជ្រុលយើងក៏ជន់ប្លែកគ្នាថែមទៅបានហើយថ្ងៃហ្នឹងរឿងពួកគាត់ថ្ងៃខៃរឿងក្រុមនេះឯងវាយ៉ាងដូចដូចនឹងផ្លប់បន្ទោសលោកគ្រូអេហ្នឹងម៉េចបានទៅផ្សាយផ្សាលដើរលេងដូចទៅអីកីឡាករដូចគ្នាមិនទាន់បានមិនខែផងធ្លាក់ចូលគ្រូសាគាត់ផ្លប់តែខ្ញុំនៅតែកាន់ជើងនៅតែឈរនៅខាងអ្នកទុំខ្សោយមានន័យថាបើរឿងណាអ្នកទុំខ្សោយរឿងអាចនិយាយធោះគឺខ្ញុំនៅខាងនោះហើយបើមិនបានជួយក៏បានជួយចេញជាយោបល់តិចតិចទៅដែរបើគេមិនយកក៏ហីទៅបើគេយកក៏បានចម្រើនអ្នកគ្នាទៅព្រោះខ្ញុំមិនបានរើស៊ីមុខរបរក្លឹបបដាលឯណាទើបចាប់ផ្ដើមរៀបចំថាបើជាមួយដែរលេងដូចបណ្ដាលមិនទាន់បានសិក្សាស៊ីចម្រើនណាខ្ញុំអត់មានផលប្រយោជន៍អីទេប៉ុន្តែខ្ញុំឆ្លាញ់មួយគឺភាពត្រឹមត្រូវនឹងជីវិតធម៌និងការសំដោះបណ្ដៃខ្ញុំឆ្លាញ់កន្លែងនឹងមួយដើម្បីឲ្យមនុស្សទាំងអស់រស់នៅក្នុងភាពស្នាមញញឹមទាំងអស់គ្នាហើយខ្ញុំលើកតំណែងមកថាអី
ប្រធានសហព័ន្ធនឹងពិចារណាបន្ធូរបន្ថយដាក់ពិន័យខ្ញុំគិតថាមិនបាច់បន្ធូរបន្ថយទេយកកំហុសគាត់នឹងកត់ចូលក្នុងបញ្ជីសួរថាគាត់ខុសមិនលើកហើយអញ្ចឹងចាំគ្រប់3លើកមិនរៀងចាលអានឹងចាំដាក់ពិន័យហើយដកពិន័យនឹងចាញ់ទៅមិនមែនប្រកបវិជ្ជាទេប្រកបឲ្យយុបងទី1ដើម្បីគាត់មានមុខមាត់មានកម្លាំងចិត្តឡើងវិញទី2គាត់សុំទោសអ្នកដែលគាត់ប្រមាថនោះហើយហើយយកប្រាប់លក្ខខណ្ឌក្នុងសហព័ន្ធទៅហើយបើគាត់នៅមិនរៀងចាលនៅតែបោកឃ្លៀកយ៉ាងទៀតនៅតែចរិតចងេងចងាយយ៉ាងទៀតអានឹងតាមយើងគិតតាមផ្លូវច្បាប់ដកសិទ្ធគាត់មកឲ្យប្រកួតដកសិទ្ធក្លឹបគាត់ចេញក៏បានអីរឿងរបស់នីតិវិធីទៅមុខទៀតបើមនុស្សនឹងមិនរៀងចាលមិនទុកមុខឲ្យទៅសហព័ន្ធមិនទុកមុខឲ្យទៅអ្នកដទៃអានឹងយើងចាំបែកបោកវិញយើងសុខចិត្តធ្វើជាជនរងគ្រោះបោកគេវិញប្រសើរជាងយើងធ្វើជាអ្នកក្លាហានទៅសម្លាប់គេទាំងខូខើអានឹងខ្ញុំចង់និយាយអញ្ចឹងបាទខ្ញុំមិនបានលៀបសការៈពីគ្រូសាអេវធំទេខ្ញុំអត់មានទេបាទខ្ញុំអត់មានទេខ្ញុំមិនដែលបានបញ្ចោយអីពីកីឡាករទេបាទហើយធឿនធារ៉ាខ្លួនឯងដឹងស្រាប់ហើយថាមកបាយកកផ្ទះបងនៅទូបរោមហិចអឺបងឯងហៅបាយទៅដល់ឃើញបាយកកបាយអីឌូហូបអឺបងឯងមកផ្ទះបង3 4ឡងហើយណាហើយបងឯងតាំងពីលើ3មកក៏មិនដែលបានប៉ាវសុបបងម្ដងទេឃើញទេបងដឹងថាបងនឹងបោះបង់ខ្លួនឯងចោលបងនឹងបោះបង់នៅពេលដែលបងឯងជួបទុកហ្នឹងឬក៏គ្រូបងឯងជួបទុកហ្នឹងអត់ទេខ្ញុំអ្នកសារតែភាពត្រឹមត្រូវនឹងការផ្ដល់ស្នាមញញឹមនិងភាពមួយដែលគេហៅថាសច្ចធម៌របស់ហ្នឹងទេតែបើលៀបសការៈអំបានទេខ្ញុំចេះចំខ្លួនឯងហើយក៏មិនចង់បានដែរអត់ចង់បានទេខ្ញុំឥឡូវហ្នឹងវា A1C កំពុងតែដង្ហើយហៅជាតិ score លើសកម្រិតផងខ្ញុំក៏មិនហូបអីច្រើនទេបាទរឿងមេដឹកនាំសម្រាប់ចិត្តធ្វើពិធីក្តៅវិធីក្តៅមិនប្របាកទេមិនប្របាកទេព្រោះអីគេមានសិទ្ធិណាគេមានអាយុនៅណៃធ្វើស្វាមានក៏បានដែរអត់យឺតពេលទេប៉ុន្តែត្រូវឈប់បញ្ចាំងអំពីរបៀបដឹកនាំឲ្យគេទុកចិត្តឲ្យកូនចៅនៅក្រោមបង្គាប់មានភាពកក់ក្តៅអានោះបានលំបាកមិនមែនយកអញ្ញូទៅវាយក្បាលកូនចៅឲ្យគាត់មានភាពបកក្តៅហើយចាត់ចម្រិតឲ្យគាត់មានភាពបកក្តៅជាមួយខ្លួនបានទេណាអានឹងខ្ញុំសូមផ្ដាំផ្ញើទៅទាំងអស់គ្នាមេគ្រួសារក៏ជាមេគ្រួសារដែរក៏ជាមេដែរត្រូវចាំបាទត្រូវចាំវាមានតែយកបេះដូងកូនចៅក្រោមមកគាត់ឲ្យគាត់ឲ្យតម្លៃយើងថាយើងជាមេផ្ដល់ភាពបកក្តៅតែកូនចៅខ្លះក៏វាល្មើសគុណដែរអានឹងខ្ញុំជួបជើអស់ហើយខ្លះក៏ដឹងគុណខ្លះក៏ល្មើសគុណប៉ុន្តែទោះបីគេល្មើសគុណក៏យើងគ្មានស្រិតអីទៅវាយអញ្ញូលក្បាលគេដែរព្រោះវាជាចំណុចកំសោយរបស់យើងដែលមិនអាចឲ្យធ្វើគេដឹងគុណយើងបានទទួលស្គាល់ការពិតកែខ្លួនឯងតែបើគេនៅតែមិនដឹងគុណទៀតអានឹងជាវិរិយកម្មពីអតីតជាតិមកតែប៉ុណ្ណឹងអបអ្នកឯងធ្វើទោះព្រមតន់ប្រកលលោកច្បាប់ចាប់ចាយបាទអញ្ចឹងត្រឡប់មកវិញរឿងដែលចាញ់ក្តីដាក់ពីនៃជាលេខអក្សរទៅដល់គ្រូសាអេហ្នឹងខ្ញុំប្រាប់វិជាការបារម្ភគ្រូសាអេខ្លាំងណាស់ស្ទើរតែគេហៅជាន់វិស័យកីឡាបដាគុណខ្មែរគ្រូសាអេហ្នឹងទៅដល់ក្រោមសូន្យមកអានឹងការពិតអញ្ចឹងតែធ្វើអីឲ្យគេគិតលទ្ធផលចុងក្រោយផងជាមានដឹកនាំគេណាជាម្ចាស់ស្ថាប័នបើយើងទុកមុខឲ្យគេគេក៏ទុកមុខឲ្យយើងបើយើងថ្នមគេគេក៏ថ្នមយើងតែប៉ុណ្្នឹងទេច្បាប់ធម្មជាតិ
ហើយបើធ្វើមេគេថ្មីថ្មោកុំបង្កើតសត្រូវជាមួយកូនចៅឯងអានឹងក៏ខ្ញុំតាមផ្សារកុំបង្កើតសត្រូវជាមួយកូនចៅឯងហើយកុំសន្សំសត្រូវនៅក្នុងផ្ទះរកវិធីសាស្ត្រសិល្បៈណាក៏ដោយត្រូវយកចិត្តពួកគាត់ឲ្យខ្លាយជាកូនចៅបំរើយើងអស់សាច់ហ្មងស្ទើរតែមិនឲ្យបាយហូបក៏គាត់នៅបំរើយើងដែរអានឹងមកហៅមេខ្លាំងមែនមេបញ្ចេញអំណាចប៉ះដៃយើងឲ្យប៉ះជើងយើងជើងអាំងអាងត្រាននៅដៃខ្លួនឯងចេះតែវាយក្រដាស់ប្រេះប្រាស់ទេអត់ទេសួរថាលទ្ធផលចុងក្រោយធ្វើយ៉ាងទៅបានសម្រេចទេអត់បានទេស្មានតែអ្នកគាំទ្រលោកគ្រូអេនៅស្គីមស្មានតែថាដឹកនាំតែគេមានគំនិតគេហៅថាទិដ្ឋិសមត្ថិទ្ធិគិតត្រូវហើយអ្នកដែលមានមេត្តាធម៌ស្មានតែគេសុខចិត្តទេវារំខានទៅដល់នាយករដ្ឋមន្ត្រីរំខានទៅដល់មេថ្នាក់លើធ្លើនោះទៀតឃើញទេត្រូវគិតអាហ្នឹងទៀតណាការសម្ដែងចិត្តរបស់យើងវាចិត្តពលទៅដល់លើលើនោះហើយវាចិត្តពលទៅដល់អ្នកគាំទ្រនោះទៀតយ៉ាងហោចក៏ខ្ញុំមានខ្ញុំមួយគាំទ្រខាងភាពត្រឹមត្រូវនិងមេត្តាធម៌ដែរហើយបើខ្ញុំចេញនិយាយដែរហើយមានន័យថារឿងហ្នឹងវាដូចមិនធន់ធ្ងន់ដល់ផ្នែកហ្នឹងទេហើយមុនខ្ញុំនិយាយខ្ញុំក្តាប់ព័ត៌មានគ្រប់ជ្រុងជ្រោយមកខ្ញុំនិយាយវាមិនល្អឥតដូចកិលាឬក៏ចៅក្រមទេគាត់តែយ៉ាងហោចក៏ខ្ញុំមើលពីចម្ងាយទៅក៏ឃើញថាអូអញ្ញាកណ្ដាលនោះទៅត្រូវខ្វែងដៃត្រូវប្រឈប់មិនមេឃៀននៅពេលគាត់ដួលបតៈបទីញនៅរិញចង់បាក់កកនោះមិនមែនប្រឈប់គ្នាពេលគ្នាងក់ក្បាលពីរដងញ៉ាំហីទេយើងរាប់គ្នាឲ្យគ្នាងក់ក្បាលហីឲ្យគ្នាងក់ក្បាលថាព្រមហើយមិនទៀតឲ្យគ្នាដើរទៅមុខឲ្យគ្នាដើរទៅមុខនឹងអ្នកឯងហ្នឹងអីគ្រូពេទ្យកាយសម្បទាឲ្យគាត់វាយគ្នាមកទ្រុលទៀតទៅបើគាត់កំឡុងមិនដល់គាត់ស៊ូទឹកចង់ក្រោយគេថាថាពូអ្នកប្រយុទ្ធតងាប់លើរិញចង់និយាយចឹងពូមុនជុលហ៎បាយតែមកប្រើទៀតទៅនោះដាក់តែមកកែងមកបើសិនតែកម្លាំងគាត់មិនដល់ដើមមិនដល់ផងគេដាក់ដួលបាត់អានោះចាំលើកដៃខាងនោះទៅរួចបាត់ទៅហើយឬក៏ប្រឈមនៅពេលដែរគាត់បាត់ស្មារតីនៅពេលដួលនឹងតោងរិញអានោះវាតាមត្រូវណាប៉ុន្តែអានេះគ្នាងក់ក្បាលពីរដងហើយវាទៅជាប្រឈមគ្នាសូម្បីតែខ្ញុំមើលទៅវាឆ្កងកន្លែងនឹងដែរតែនោះវាជាឆន្ទានុសិទ្ធិរបស់អាញាដែរខ្ញុំមិនទៅវិនិច្ឆ័យគ្រាន់តែថាខ្ញុំមើលតើវាមិនសមកន្លែងនឹងដែរហើយគ្នាជាអ្នកជាអ្នកបញ្ញុនវាថាវាយតទៅងប់លើរិញតតែខ្លួនឯងលេងដឹងអីទៅតគេស្អែកចេញបានសុខចិត្តធ្វើម៉េចអ្នកបដាលអ្នកបញ្ញុនគឺមានអាឈាមចោះនឹងហើយបាទអញ្ចឹងខ្ញុំសូមនិយាយអំពីអ្វីដែលខ្ញុំគេហៅថាសេសំណេរឿងរ៉ាវទាំងអស់ហ្នឹងព្រោះតសេវាមិនអាចវែងឆ្ងាយទេខ្ញុំសង្ខេបទៅឬណាខ្លឹមខ្លឹមខ្លីឲ្យយល់ងាយយល់តែខ្ញុំមកនិយាយហ្នឹងគឺនិយាយឲ្យអ្នកដែលបាក់បន្ទុកទៅលោកគ្រូអេត្រូវយល់ណានៅលើโลกនេះអត់មានបុគ្គលណាមួយស្អាតស្អំហើយល្អឥតខ្ចោះទេគឺតែតែមានកំហុសប៉ុន្តែរឿងដែលកតិដែលយើងត្រូវគិតណាកតិបណ្ឌិតត្រូវគិតណាទោះឱកាសគ្រាកាយរបស់យ៉ាងហើយក៏បាន3ដងទៅហើយចាំលេងធរក្រៅអានឹងជាអ្វីដែលខ្ញុំចង់ឲ្យថ្នាក់ដឹកនាំស្ថាប័នដទៃទៀតគិតគូរមិនមែនត្រឹមតែស្ថាប័នសហព័ន្ធកីឡានឹងទេបាទដូច្នេះអ្វីដែលយើងអាចជួសជុលឲ្យវាមកល្អវិញបានយើងជួសជុលទៅហើយយើងរួមគ្នាលើកស្ទួយគុណខ្មែរយើងចង់ឲ្យគុណខ្មែរយើងល្បីតែមកជួសតែគ្នាឯង
មកចាប់កំហុសដល់គ្នាឯងហើយអាតេលេខ2ហ្នឹងចាំតែមើលទេតេលេខ2ចាំតែមើលយើងទេតបែកបាក់អានោះវាសៀតចូលភ្លុកតបែកបាក់អានោះវាឆ្លៀតអាកាសភ្លឹបហ្មងអាតេលេខ2ហ្នឹងអញ្ចឹងមូលណាគ្នាទៅហើយបន្តដំណើរទៅមុខទៀតទៅគាត់ថាព្រំវិហារធរត្រូវមាននៅក្នុងខ្លួនមានដឹកនាំកុំថាឡើយមានដឹកនាំប្រទេសជាតិឬក៏ស្ថាប័នតែគ្រូសាស្ត្រនោះក៏ត្រូវតែមានព្រំវិហារធរដែរបើអត់ព្រំវិហារធរក្នុងខ្លួនទេអាលាយឯងសមាជិកក្រោមគាត់អាលាយមកឥឡូវខ្ញុំឆ្លងទៅរឿងមានជនមួយចំនួនដែលរួចឲ្យខ្ញុំនិយាយរឿង4ខែដែលសម្ដេចតេជោលោកទៅតែធ្វើសន្និសីទព័ត៌មានហើយដែលមានព័ត៌មានថាកម្ពុជានឹងកាត់ខេត្ត4ឲ្យទៅវៀតណាមប៉ុន្តែរឿងនេះណាខ្ញុំដឹង4ឆ្នាំ5ឆ្នាំមកហើយតាំងលោកបណ្ឌិតកែមលៃនៅម្ល៉េះបាទខ្ញុំដឹងហើយហើយក៏ខ្ញុំដឹងថាគោលបំណងរបស់គេធ្វើអីកម្រិតណាក៏ខ្ញុំដឹងដែរហើយអ្នកខ្លះរួចខ្ញុំនិយាយខ្ញុំនិយាយពីអីឥឡូវខ្ញុំដើរទួជាអ្នកលេង Facebook និយាយគ្រប់ព្រឹត្តិការណ៍ហើយព្រឹត្តិការណ៍ដែលខ្ញុំគ្មានព័ត៌មាននៅណៃឬក៏ខ្ញុំដើរទួជាអ្នកនយោបាយនិយាយតាមអារម្មណ៍ឬក៏ខ្ញុំត្រូវជាអ្នកដែលល្អឥតល្អអន់ជាអ្នកដែលធ្លាប់រៀនច្បាស់និយាយបងប្អូនស្ដាប់ឬក៏ខ្ញុំជាតំណាងរាស្ត្របងប្អូននិយាយក្នុងសភាមើលបងប្អូនឲ្យខ្ញុំមួយចំនួនឲ្យខ្ញុំនិយាយរឿងជាតិនេះរឿង4ខែក៏រឿងដតៃទៀតនេះដែលបង្ខំឲ្យខ្ញុំនិយាយថាខ្ញុំនេះជាអ្នកនយោបាយគូនិយាយអ្នកនយោបាយមែនប៉ុន្តែបើបងប្អូនមិនគាំទ្រខ្លាយជាសមាជិកសភាទេនិយាយវាអីពីស្មានអ្នកលេ Facebook ហ្នឹងហើយបើសារជាតិខ្ញុំបើមូលដ្ឋានមិនគ្រប់គ្រាន់មិនរឹងមាំមិនមានផោះតាំងច្បាស់លាស់ខ្ញុំអត់និយាយទេព្រោះមនុស្សងប់ដោយសារសម្ដីត្រីក៏ភ្លៀងដោយសារសម្ដីហើយបើនិយាយការស្មានណាស្មានចិត្តនិយាយយកវិជ្ជាប្រយោជន៍ហ្នឹងខ្ញុំគួរតែរំលាយសញ្ញាបត្រខ្ញុំចោលហ្មងទៅដែលខ្ញុំខំរៀនពីបញ្ញាបត្ររហូតដល់បណ្ឌិតនេះខ្ញុំគួរដុតចោលព្រោះអីនិយាយខ្វះព័ត៌មាននឹងផោះតាំងហើយនិយាយធ្វើអីរៀនធ្វើអីបើធ្វើអីមិនច្បាស់លាស់អញ្ចឹងនេះរៀនធ្វើអីគេឲ្យយើងរៀនយើងខំរៀនដើម្បីឲ្យធ្វើអីមួយចេះគិតពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយឲ្យដឹងជ្រៅជ្រះថារឿងអង្គហេតុហ្នឹងនិយាយក្នុងចំណុចណាមានអីមកដាក់បន្ទុកដើម្បីឲ្យការនិយាយរបស់យើងទៅវាមានសច្ចភាពគឺយើងកាន់ធម៌ពុទ្ធទេអញ្ចឹងអ្វីដែលជាការពុទ្ធចាំនិយាយអ្វីដែលយើងមិនដឹងការពុទ្ធទេយើងក៏និយាយតាមអារម្មណ៍ឃើញហើយម្នាក់មកធ្វើចង្វាយខ្ញុំអត់តន់ខ្ញុំកញ្ជះបងប្អូនមួយចំនួនដែរតែងតែគ្នានេះខ្ញុំហ្នឹងណាព្រោះអស់លោកអត់តន់បានបោះឆ្នោតខ្ញុំតែជាសមាជិកសភាទេហើយបើនិយាយរឿងជាតិវាគួរតែខ្ញុំនិយាយនៅឯរដ្ឋសភាជាតិមិនមែននិយាយនៅក្នុងការ live Facebook ទេអានឹងនិយាយឲ្យគ្នាដឹងច្បាស់ខ្លាំងនឹងមកហើយកុំយកតំណែងឯកឧត្តមក្រុមប្រសាមកដាក់សម្ពាធខ្ញុំទៅមើលពីប្រទេសកើតឡើងវិញនេះអយុបលប៉ុន្តែមិនមែនអយុបលតាម Facebook ទេគឺនៅក្នុងទីស្តីការនាយករដ្ឋមន្ត្រីគេហៅថាវិមានសន្តិភាពចុងថ្ងៃមុនអាដាមរដ្ឋមន្ត្រីក្រសួង
កសិកម្មចូលនោះសួរមើល30ប្រមាណប៉ះនៅក្នុងនោះខ្ញុំប្រលះដល់មិនខ្លះប៉ណ្ណាគេមិនអត់ខ្សែផ្ទាល់តែបើខ្ញុំនៅក្នុងសភាខ្ញុំបានប្រាប់មុនបោះឆ្នោតឲ្យតើថាបើសិនជាបងប្អូនឲ្យខ្ញុំមួយកៅអីក៏ដោយគឺខ្ញុំជាអ្នកនាំសារបងប្អូនពីសភាមកបងប្អូនហើយខ្ញុំមានសិទ្ធិនិយាយដែលគេផ្សាយផ្ទាល់ដាក់ទទួលជាតិតែបងប្អូនមានឲ្យខ្ញុំហ៎មានឲ្យឱកាសខ្ញុំហ៎អត់ទេតែដល់ពេលបោះឆ្នោតឲ្យមិនឲ្យឱកាសខ្ញុំជាសមាជិកសភាហើយមិនឲ្យយកតំណែងបងប្អូនហ៎បងប្អូនឲ្យរឿងខ្ញុំនិយាយរឿងជាតិខ្ញុំនិយាយពីអីដឹងច្បាស់ច្បាស់ទៅនិយាយខ្លួនឯងដឹងច្បាស់ដែរកាលណាទៅនិយាយទៅវាមិនពិតវាចូលក្នុងបទបរិហាគេកាលណានិយាយទៅវាអត់ផោះតាំងដាក់បន្ទុកវាចូលជាបទមូលបង្កាច់គេម៉េចអ្នកនយោបាយហ្នឹងអធិរាជតែគេមិនអាចយកច្បាប់មកអនុវត្តបានមែនឃើញច្បាប់ស្មើមុខស្មើមាត់ទេមិនរេរាជការធ្វើកោក៏ត្រូវទទួលទោសផ្កាយ2ផ្កាយ3ធ្វើកោត្រូវទទួលទោសហើយអ្នកនយោបាយស្អីគេមិនមានអីមានអភ័យឯកសិទ្ធិសភាទៀតនិយាយទៅវាខ្មាស់មកខ្មាស់គេទៀតខ្មាស់ខ្មាស់ដៃគូគូប្រជែងនៅដៃគូគូប្រជែងគណៈបកដីនៅក្នុងប្រទេសកម្ពុជានោះឯងហើយជាពិសេសគឺគណៈបកកណ្ដាលនឹងឯងជាដៃគូគូប្រជែងធំអាគ្មានអណាបោះឲ្យមកក្អីផងមកនិយាយស្អីហើយហេខ្ញុំនិយាយនេះមិនមិនមានន័យថាខ្ញុំខ្លាចទេប៉ុន្តែខ្ញុំចង់បានផុសតាំងច្បាស់លាស់ឯកសារត្រឹមត្រូវហើយចាំខ្ញុំលំអិតមើលក្នុងផោះតាំងច្បាស់លាស់ឯកសារត្រូវមើលកន្លែងណាថាវាបាត់បង់ដីជាតិចាំខ្ញុំលើកមកនិយាយប្រាប់បងប្អូនតែនេះឥឡូវឯកសារនៅណាបងប្អូននៅក្នុងប្រទេសកម្ពុជាមានឯកសារនៅអំពីការកាត់ដីឲ្យទៅប្រទេសយួន4ខេត្តនោះមានទេមានឯកសារក្នុងដៃនៅមានផោះតាំងទេអត់មានគាត់ទៅលើច្បាស់ច្បាស់តាមគេថាហើយយកការបារម្ភទៅអនាគតថានឹងបាត់បង់ដីបើពិភពលោកនឹងយកការព្រួយបារម្ភទៅថ្ងៃខាងមុខដោយមិនមានគោលការណ៍ច្បាស់លាស់ខ្ញុំការពិភពលោកនឹងកើតសង្គ្រាមពឹកវើហើយមូលហេតុអីប្រទេសមហាអំណាចមានប្រមាណប្រទេសដែលមានអាវុធបលាយលោកបើសិនជាមានការព្រួយបារម្ភគឺអស់លោកដេកមិនលក់ទេដោយសារអីខ្លាចពួកដូចឆ្លូកគ្នាលេងយកអាវុធបលាយលោកមកវាយគ្នាងាប់ដល់យើងនេះទៀតអានេះបើយកការព្រួយបារម្ភទៅខាងមុខកុំថាឡើយដី4ខេត្តដីមួយផែនដីនេះគឺខ្ទេចមកកុំថាឡើយប្រទេសកម្ពុជាយូរនោះក៏នៅមិនបានសៀមក៏នៅមិនបានឡាវក៏នៅមិនបាននិយាយរួមគឺថាមកផែនដីនេះឲ្យទៅពួកមហាអំណាចនឹងឆ្លោះគ្នាដាក់អាវុធបលាយលោកមកគឺមិនអាចទេអុកញ៉ាមន្ត្រីនាមើលស្ដាច់ថាប៉ដីងាប់ទាំងអស់ឆេះការមកនោះអានឹងបើយកការព្រួយបារម្ភទៅមុខគឺដេកអលក់ទេនេះខ្ញុំឆ្លើយតបទៅមនុស្សមកដាប់តូចតែងតែយកអាកាសរឿងជាតិមករុញឲ្យខ្ញុំនិយាយហើយកុំនិយាយរឿងកីឡាករអីគ្មានប្រយោជន៍ទេខ្ញុំនិយាយសិទ្ធិរបស់ខ្ញុំនៅក្នុង Facebook អត់ប្រយោជន៍មិនមានប្រយោជន៍វាជាការជឿរឿងរបស់ខ្ញុំប៉ុន្តែបើចង់និយាយខ្ញុំរឿងជាតិសូមឲ្យវិជីវរដ្ឋខ្មែរទូទាំងប្រទេសនេះអាណត្តិខាងមុខបោះឲ្យខ្ញុំនិយាយនៅក្នុងសភាជាតិអានោះបានជាកន្លែងនិយាយរឿងជាតិអានោះនិយាយគ្នាច្បាស់កន្លែងហ្នឹងខ្ញុំបាននិយាយមុនការបោះឆ្នោតមកដល់ពេលខុសស្រាប់បោះឆ្នោតថាបើបងប្អូនមិនបានបោះឆ្នោតសេចក្តីទុកចិត្តឲ្យបកយុវជនមានកាអីសភាទេកុំរត់មកពឹងពេកស្រស់ពេលក្រោយបោះឆ្នោតព្រោះខ្ញុំគ្មានសិទ្ធិជួយទេខ្ញុំនឹងឆ្លប់ស្ងាត់ឥឡូវខ្ញុំឆ្លប់ស្ងាត់មែនតើដល់ខ្ញុំហ៊ាននិយាយគឺខ្ញុំហ៊ានធ្វើហើយកុំគិតថាអូតស៊ូដើម្បីបានសក្តោតអត់ទេ10ឆ្នាំពីអាណត្តិហើយខ្ញុំបើកបាក់ចិត្ត10ឆ្នាំហើយអញ្ចឹងខ្ញុំអត់មើលអាណត្តិខាងមុខទៀតបើសិនជាវិជីវរដ្ឋគាត់នៅតែមិនរើសអ្នកធ្វើការពិតប្រាកដហើយគាត់នៅអញ្ចឹងទៀតយៈថាកម្មយៈថាកម្មមានន័យថាអោះបនរបស់ខ្ញុំគឺបានតែត្រឹមហ្នឹង
ញឹកខ្ញុំមានសិទ្ធិសេរីភាពធ្វើអ្វីដែលជាខ្លួនខ្ញុំចង់ធ្វើនិយាយរឿងជាតិគឺនៅសភាជាតិបងប្អូនមិនមែននៅក្នុង Facebook ទេណាហើយនៅក្នុងប្រទេសកម្ពុជាអត់មានច្បាប់គ្រប់គ្រងឬក៏ច្បាប់ការពារនៅ Facebook ទេនៅឡើយទេនៅឡើយទេអត់ទាន់មានត្រូវប្រយ័ត្ននៃការនិយាយដាក់ Facebook កុំអាងខ្លួនល្បីកុំអាងខ្លួនស្អីស្អីចេះតែនិយាយប៉ះណាប៉ះណីកុំមិនសោះហើយអ្នកខ្លះគេនិយាយថាវាលັດធិបជាតបតៃស្អីគេហៅថាលັດធិបជាតបតៃបើលັດធិបជាតបតៃប្រទេសទាំងអស់ត្រូវមានច្បាប់ច្បាប់ត្រូវតែមានការគោរពនៅអាមេរិក3ដុល្លារលັດធិបជាតបតៃនៅតែមានគេប៉ុនប៉ងធ្វើឃាត Donald Trump នៅប្រទេសជប៉ុនប្រជាជនរបស់ជប៉ុនជាប់លេខ1ខាងសន្តិធម៌នៅតែឆ្នៃអាវុធសម្រាប់ស៊ូអាបេលັດធិបជាតបតៃប្រទេសវៀតណាមកុម្មុយនីសសត្រូវសួរពួយរបស់អាមេរិកតាមនេះចាប់ដៃជាមួយវៀតណាមអានោះស្អីគេអាមេរិកមកដាក់គំនាបប្រទេសកម្ពុជាលទ្ធិប្រជាធិបតេយ្យតែអាមេរិកបាត់ភ្នែកជាមួយវៀតណាមដែលជាប្រទេសមានបកតែមួយកន្លែងហ្នឹងត្រូវយល់ឲ្យច្បាស់នៅលើ Facebook ទាំងឡាយហើយជាពិសេសគឺអ្នកដែលរុញឲ្យខ្ញុំការរុញខ្លួនចូលឡានខ្ញុំអត់ល្ងងទេគេបាត់ខ្ញុំមិនមែនអាចៃធ្លាក់ទឹកទេមិនមែនទេខ្ញុំធ្វើអីក៏ដោយមានឋានានុក្រមច្បាស់លាស់មានអំណាចអំណាងមានផុសតាងមានឯកសារផ្គុំឲ្យវាគ្រប់នៅផុសតាងមានទម្ងន់បើខ្ញុំនិយាយទៅមិននិយាយតាមអារម្មណ៍ហើយគេចាប់ដាក់គុកស្រែកថាអេបំបត្តិសិទ្ធខ្ញុំអត់ទេខ្ញុំជាមនុស្សមួយដែលមិនធ្វើអ្វីឲ្យវាជ្រុលទៅហើយមកសុំទោសគេយករួចខ្លួនអត់ទេអត់អាចខាតហើយខ្លាញ់នយោបាយជាប់គុកហើយមកសុំទោសគេឬខ្លួនបងប្អូនមើលមើលមានប្រមាណខ្លះខ្ញុំចង់រាប់ឈ្មោះទេកុំឲ្យថាវាហែកគេគេថ្មីថ្មីនេះមានប្រធានបកមួយសុំទោសពីក្នុងគុកមកទៀតឥឡូវរួចខ្លួននៅនៅទេអត់ចោះអាមុននឹងជាប់គុកមិនព្រមគិតពីថាធ្វើទៅវាខុសច្បាប់ឬអត់ចាំបាច់ជាប់គុកហើយទៅសុំទោសគេទោះថាខ្លាំងឡើយណាស្នេហាជាងឡើយណាគឺយើងអ្នកនយោបាយជាអ្នកគិតគូរឲ្យប្រជាជនទេជាអ្នកចេះជាងវិជាជនរបស់ខ្លួនដើរបុកអញ្ចឹងឯងដល់អានឹងញ៉ែផងហើយទៅធ្វើអ្នកនយោបាយនោះមិនពេចស្រាធ្វើអ្វីគិតដូចពាក្យចាស់ថាមុននឹងនិយាយក៏លោះអណ្ដាតបាន100ជុំខ្ញុំមិនធ្វើអ្វីឲ្យវាជ្រួលជ្រួលហើយចង់ក្រោយជាប់គុកទៅសុំទោសគេយកឫសខ្លួនអត់ទេអត់មកសុកចិត្តមុននឹងធ្វើអីគិតឲ្យលំអិតមកគិតការសុកមួយពុះចម្រៀកឲ្យបាន10ចម្រៀកហើយខ្ញុំអត់មានអាមោកអីណាអូស្លាប់13ស្នេហាជាតិអត់ទេចាំប្រទេសសង្គ្រាមគេឆ្លៀនពៀនអានឹងចាំខ្ញុំទៅស្លាប់13ស្នេហាជាតិពេលនេះខ្ញុំប្រឹងរៀនប្រឹងស្រាវជ្រាវយកធាតុពិតមកដាក់ឲ្យបងប្អូនមើលមិនមែនយកជីវិតខ្ញុំទៅឲ្យគេសម្លាប់ចោលផុយផុយទេឬក៏ឲ្យគេចាប់ដាក់គុកផុយផុយទេព្រោះខ្ញុំរៀនច្បាប់អស់សុភើច្រើនណាតាំងពីបញ្ញាបត្ររងបញ្ញាបត្រអនុបណ្ឌិតប៉ុន្តែបើបងប្អូនបោះឆ្នោតពេជ្រស្រស់ជាប់នៅក្នុងសភាជាតិរឿងហ្នឹងរឿងខេត4ហ្នឹងគឺខ្ញុំនឹងស្នើទៅឲ្យរដ្ឋាភិបាលធ្វើរបាយការណ៍ឲ្យបញ្ជូនឯកសារទាំងអបាមានអនុសារណៈឲ្យទៅសភាតាមរយៈកូតាបច្ចុប្បន្នដែលមានពេជ្រស្រស់ជាសមាជិកសភាឲ្យខ្ញុំបានសិក្សាលំអិតជំនួសបងប្អូនពេលដែលខ្ញុំសិក្សាលំអិតទៅឃើញថាវាមានអន្តរាយដល់ជាតិឬក៏ដល់បរណភាពទឹកដីពេលនោះដល់ខ្ញុំធ្វើជំទាស់ក្នុងសភាជាតិប៉ុន្តែឥឡូវហ្នឹងឯកសារនៅឯណាគេចាប់កំហុសគេរបៀបម៉េចទៅនិយាយរបៀបម៉េចទឹមសម្ដេចនាយកលោកទឹមប្រកាសថាឥឡូវឲ្យក្រសួងពាណិជ្ជកម្ម
ផ្សាយអាកិច្ចព្រមព្រៀងនឹងឲ្យនិស្សិតបានឃើញមកឲ្យសិក្សាទៅឃើញទេបើនិយាយតាមអារម្មណ៍វានឹងងប់រូបភាពការពិតការពិតគេនឹងលាតត្រដាងដល់លាតត្រដាងទៅហ៎មិនបែកាត់ដីផងហ្នឹងអានឹងវាធ្វើតាមលក្ខខណ្ឌ MOU ចេះអញ្ចឹងអ្នកនិយាយថាកាត់ដីគេហាន20ទៅអនាគតចុះចុះវាមិនចប់ពុកច្បាប់ហ៎មែនលេងសើចទេណាប្រទេសនីតិរដ្ឋហ៎ប្រទេសលទ្ធិវិស័យគឺគ្រប់ច្បាប់វាធំហ៎មិនបែរអនាគតបតៃទេត្រូវចាំអានឹងនិយាយខ្ញុំផ្សាយសារទៅដល់មនុស្សមួយចំនួនរុញឲ្យខ្ញុំនិយាយរឿងជាតិតែខ្ញុំសូមផ្ញើសារតបទៅវិញកន្លែងដែលខ្ញុំនិយាយរឿងជាតិគឺនៅក្នុងរដ្ឋសភាជាតិមិនមែននៅតាម Facebook ទេកន្លែង Facebook ក៏ខ្ញុំបញ្ចេញមតិនៅក្នុងសង្គមទេអានឹងនិយាយអស់ដោយថាខ្ញុំគិតឃើញថារឿងលោកគ្រូអេវុថងវាមិនត្រឹមត្រូវអានឹងខ្ញុំនិយាយតែបើរឿងជាតិសំខាន់តើតើមានផុសតាំងនៅក្នុងភ្នែកដូចគេយកសមុតគេយកអីខ្ញុំមានឯកសារពីតុលាការមកធ្លាប់ម្នាក់នឹងចាញ់ក្តីនៅតុលាការអានឹងមកខ្ញុំដាក់ Facebook ព្រោះវាមានអីមានសំអាងមានផុសតាំងមិនដែររឿងខ្លះវាត្រូវការស៊ើបអង្កេតត្រូវការមានផុសតាំងត្រូវការមានឯកសារត្រូវការឆ្លឹកពាក្យពេចន៍នៅក្នុងឯកសារណាតើការមើលមកបន្ទាត់តើវាបាត់បញ្ចោជាតិអត់នៃការវិនិយោគឬក៏នៃការដាក់ដី4ខេត្តទៅជាតំបន់ត្រីកោននឹងតើតើមានឯកសារមកពីណាឲ្យច្បាស់លាស់សិនបានយើងអាចនិយាយបានបានយើងអាចផ្ដល់យោបល់បានការងារប្រទេសជាតិមិនមែនជារឿងលេងសើចមកនិយាយតាម Facebook បានទេ Facebook នឹងតើជាអ្នកសម្រាប់ពួកអវិជ្ជាមួយចំនួនឯងនិយាយឲ្យដឹងអីខ្សោយនិយាយដឹងខ្សោយអីអ្នកខ្លះគេប្រើ Facebook នោះនេះកុំឲ្យចាញ់អ្នករើសៀអនឡាញគេអនឡាញគេរើតាម Facebook ខ្លះជាសេដ្ឋីនីអស់ណាហើយអ្នកខ្លះប្រើ Facebook ចុះគុកព្រៀតប្រយ័ត្នប្រយែងនេះហើយកុំរុញពេជ្រស្រោឲ្យចូលអីរុញខ្លោចូលឡាននេះរុញពេជ្រស្រោឲ្យធ្លាក់ជ្រោះអត់ទេរៀនអស់លុយច្រើនអស់ពេលវេលាច្រើនណាណែទៅបែកក្បាលហ៎មិនស៊ីចូលតាមអស់លោកទេនិយាយច្បាស់តើបើរឿងណាដែលខ្ញុំច្បាស់ហើយមានប៉ុស្តាននៅដៃខ្ញុំមកខ្លាចនិយាយអំបាញ់នេះឲ្យមកប្រាប់ខ្ញុំឲ្យនិយាយទេខ្ញុំចេះធ្វើការហើយខ្ញុំចេះរក្សាតម្លៃជីវិតខ្ញុំជាអ្នកនយោបាយអានេះខ្ញុំសូមតបទៅមនុស្សមួយចំនួនតូចដែលតែងតែរុញខ្ញុំនៅពេលដែលមានព្រឹត្តិការណ៍ជាតិរុញខ្ញុំឲ្យនិយាយរឿងជាតិអូតាំងតាប់បន្ទុកនិយាយរឿងនេះវាមិនមានប្រយោជន៍សិទ្ធិរបស់ខ្ញុំខ្ញុំចង់និយាយរឿងអីក៏បានដែរវាលើកតែលែងរឿងនិយាយអភិភិសរឿងអីដែលវាខុសច្បាប់ខ្ញុំមិននិយាយតែរឿងខេត្តទាំង4នេះខ្ញុំដឹងយូរហើយមើលខ្ញុំមិនដឹងទេបើខ្ញុំនៅតាមរដ្ឋសារយូរហើយហ្នឹងម៉ាណាត់ពេញទេតើប៉ុន្តែគាត់ថាខ្ញុំអត់បានឯកសារពីរដ្ឋាភិបាលគាត់ថាខ្ញុំបានដឹងថាគេអភិវឌ្ឍតំបន់ត្រីកោនប៉ុន្តែបើតាមខ្ញុំដឹងថាវាមិនមែនជាការកាត់ដីឲ្យប្រទេសណាមួយទេព្រោះអីយើងក៏មានសិទ្ធិទៅក្នុងដីគេគេក៏មានសិទ្ធិក្នុងដីយើងគ្រាន់តែការសម្រួលគ្នាក្នុងការអភិវឌ្ឍរួមតំណែងតំណែងគ្នាឲ្យវាស្អិតល្មួតលក្ខណៈថាការផ្លាស់ប្ដូរតំណែងនិងពាណិជ្ជកម្មនិងវិជីវរដ្ឋរួមតាមបណ្ដោយព្រំដែននេះក៏ឲ្យវាពាក់មុខយកដាក់គ្នាប៉ុន្តែវាមិនមែនជាការចុះអនុសារណៈនឹងការកាត់ខ្វៀលដីឲ្យគ្នាទេឲ្យទៅប្រទេសណាមួយទេអត់ទេយើងក៏មានសិទ្ធិទៅដីគេក៏មានសិទ្ធិមកដីយើងក្នុងក្រមអនុសារណៈការអភិវឌ្ឍតំបន់ត្រីកោននឹងឯងអញ្ចឹងតាមខ្ញុំដឹងពីមុនមកតែខ្ញុំមិនទាន់មានឯកសារប៉ុន្តែឮសម្ដេចតេជោលោកមានប្រសាសន៍រសៀលនេះខ្ញុំក៏នឹងតាមមើលឯកសារនឹងទៀតខ្ញុំនឹងយកមក print ហើយយកមកមើលមកបន្ទាត់ហើយពេលនោះខ្ញុំនឹងអាចស្នើទៅនាយករដ្ឋមន្ត្រីតាមរយៈអង្គរដ្ឋសាស្ត្រក្រុមចោលចោល
ឲ្យរដ្ឋមន្ត្រីជុំវិជ្ជកម្មឬក៏អ្នកពាក់ព័ន្ធមកធ្វើអំភ្លឺនៅក្នុងក្រសួងរដ្ឋសាស្ត្រតើប៉ះបាទអបអរខ្ញុំមកនិយាយតាម Facebook និយាយតាមអារម្មណ៍ដូចអ្នកខ្លះអត់ទេកុំរុញខ្ញុំទៅអីខ្ញុំមិនអាចទៅធ្វើបែបរឿងល្ងងអញ្ចឹងទេខ្ញុំរៀនអស់លុយច្រើនណាស់ខ្ញុំចំណាយពេលច្រើនណាស់ក្នុងការរៀនតែពេកក្បាលពីកណ្ដាលនេះហើយឃើញនៅមុខនេះតែកណ្ដាលនេះនឹងឃើញតែពេកអស់រឿងជាតិមិនមែនជារឿងតែស្គររឿងជាតិក៏មិនមែនជារឿងតាមអារម្មណ៍ដែរត្រូវមានផុសតាងរឿងមមនឹងមើលឲ្យឃើញពីផ្ទះសណកម្មអាក្រក់មកលើជាតិខ្លួនឯងឲ្យច្បាស់ចាំនិយាយហើយត្រូវតតាំងដើម្បីគុណប្រយោជន៍ជាតិមិនមែនតតាំងដើម្បីឲ្យនរណាបាក់មុខឬក៏តតាំងដើម្បីខ្លួនឯងល្បីទេតតាំងដើម្បីថែរក្សាគុណប្រយោជន៍ជាតិមិនមែននិយាយតែមាត់ថាតែមាត់មិនឃើញផលប៉ះពាល់ដល់ជាតិនោះទេអានោះយើងនិយាយច្បាស់បើយើងតតាំងដើម្បីតតាំងដើម្បីវិជ្ជាប្រយោជន៍ភាពអានោះច្បាស់វាចាត់ចែងហើយហើយក៏មិនមែនជាមនុស្សដែរបើមនុស្សស្នេហាជាតិប្រកបគេតតាំងដើម្បីតម្កល់ផលប្រយោជន៍ជាតិគេតតាំងចំណុចណាស់ដែលវាផ្ទះសណកម្មអន្តរាយដល់ជាតិប៉ុន្តែឲ្យខ្ញុំនិយាយបំរើអារម្មណ៍បងប្អូនឲ្យសុខស្រួលខ្ញុំមិនមែនតារាចម្រៀងបំពេអារម្មណ៍បងប្អូនទេខ្ញុំអ្នកនយោបាយច្បាស់លាស់ខ្ញុំមិនមែនអ្នកលេង Facebook ឲ្យតែមានព្រឹត្តិការណ៍និយាយឲ្យគេចុច Like Share ដើម្បីបាន View បានអីទេអត់ទេមិនទេខ្ញុំអ្នកនយោបាយច្បាស់លាស់និយាយមិនចេះហើយបងប្អូនមើលខ្ញុំច្រឡំពីមុនមកក៏មើលទៀតទៅច្រឡំទៀតទៅខ្ញុំអត់ខ្វល់ទេជីវិតខ្ញុំមួយខ្ញុំធ្វើអ្វីដែលជាភាពត្រឹមត្រូវដែលខ្ញុំគិតថាវាត្រឹមត្រូវសម្រាប់ខ្ញុំគឺខ្ញុំស្កប់ស្កល់ខ្ញុំមានក្តីសុខហើយតែបើគិតថាវាមិនត្រឹមត្រូវដែលខ្ញុំធ្វើទៅវាឆ្កួមឆ្កើខ្ញុំអត់ធ្វើទេអឹងតែប៉ុណ្្នឹងទេវាសនាជីវិតខ្ញុំកើតមកអត់មានមេណាមកបជាខ្ញុំបានទេក្រៅពីខ្ញុំខ្លួនឯងហើយនឹងមច្ចរាជមច្ចរាជអាចបជាបានដល់ខ្ញុំស្លាប់ពេលណាបានតែប៉ុណ្្នឹងឯងអានឹងខ្ញុំជួនឆ្លើយតបទៅជនមួយចំនួនតូចដែលជាសកាសតែងតែយកព្រឹត្តិការណ៍នេះព្រឹត្តិការណ៍នោះឲ្យរឿងខ្ញុំឲ្យនិយាយរឿងជាតិអត់ទេកន្លែងដែលខ្ញុំនិយាយរឿងជាតិមានសិទ្ធិភាពគឺនៅសភាជាតិដំណើរបងប្អូនពេញទីតែនៅក្នុងរដ្ឋសារគ្រាន់តែជាកន្លែងសិក្សាបញ្ហាទេហើយករណីសិក្សាបញ្ហាក៏មិនចេះតែសិក្សាដែរវាមានលីមីតរបស់វាទេណាអស់លោកបើសិនជាបានស្ដាប់ក្នុងការតតាំងមតិតស៊ូមតិរវាងខ្ញុំនិងរដ្ឋមន្ត្រីមួយចំនួននៅក្នុងដងរសាតាំងពីអាណត្តិមុននឹងអាណត្តិហ្នឹងបងប្អូននឹងឲ្យមេដៃពេចស្រងដាច់ចោលសម្ដីរបស់ខ្ញុំមួយម៉ាត់ខ្ញុំប្រាប់ច្បាស់ប៉ុន្តែវាអកុសលពីព្រោះស្ថាប័នឬក៏យន្តការដងរសាមិនមានការផ្សាយផ្ទាល់ទេហើយខ្ញុំក៏មិនអាចលួចថតបរោះដែរវាកេងចំណេញលើគេពេកវាតែជាបាត់បង់រហាគេឬក៏ទម្លាយការងាររត់ផ្ទៃក្នុងបាត់ទៅហើយជាប់គុកបាត់ទៀតឃើញតែមនុស្សសុភាជាតិអត់ទេគេមានកម្មវិធីឡាយតាមទូទោះទៅទៅក៏មកខ្ញុំសុំឱកាសតែមើលគេអីទេបងប្អូនមុនបោះឆ្នោតតែបងប្អូនឲ្យខ្ញុំឥឡូវខ្ញុំនិយាយអីខ្ញុំអត់និយាយទេព្រោះមិនមែនជាកន្លែងដែលខ្ញុំត្រូវនិយាយកន្លែងដែលខ្ញុំត្រូវនិយាយនោះនៅសុភាជាតិហ្នឹងឥឡូវបងប្អូនមួយចំនួនឲ្យពីគណៈបកនៅក្នុងបងប្អូនរត់ទៅឲ្យគាត់ពួកគាត់និយាយទៅក្នុងសុភាជាតិមករត់ទៅពេជ្រស្រោអត់កៅអីនឹងឥឡូវគណៈបាក់ពីរនោះនៅសភាជាតិរត់ទៅឲ្យគាត់និយាយបកស្រាយរឿងនឹងមើលឲ្យគាត់កោះប្រជុំមើលហើយបំភ្លឺពីស្ថាប័នតំណាងបងប្អូនក្របខណ្ឌច្បាប់មើលពួកគាត់មានអីគេអភ័យឯកសិទ្ធិជាតំណាងរាមានការបោះឆ្នោតពីបងប្អូនគេនិយាយទៅគេសម
ចុះឯងគ្មានអីផងនិយាយទៅមិនគេមិនសោចពើជ្រីអានេះមិនបានមកអីផងឯងទៅនិយាយរឿងអីអាបានកាអីបាយខ្លាំងឯងបានមកអីបាត់ខ្ញុំធ្វើអីខ្ញុំក៏គិតមុខមាត់ខ្ញុំដែរខ្ញុំក៏គិតនឹងការវាយបោករបស់គេរបស់ខ្ញុំដែរខ្ញុំមិនភ្លើទេណាខ្ញុំមិនតែស្គាល់តាម Facebook និយាយឲ្យតែគេគ្រប់ត្រូវមិនមែនទេហើយក៏និយាយថាអូប្រឆាំងត្រង់តុងតាំងទៅដើម្បីបានគេអីអត់ទេមិនធ្វើដាច់ខាតឬណាមិនពិតមិនធ្វើទេចាំពិតចាំធ្វើពីព្រោះកាលណាតផ្អល់ព័ត៌មានមិនពិតទៅប្រជាជននឹងទទួលបានភាពអវិជ្ជាតាមការផ្ដាល់របស់យើងអញ្ចឹងយើងធ្វើបាបឲ្យប្រជាជនបន្តយកបាបពីយើងកុំធ្វើមួយទៀតធ្វើឲ្យប្រជាជនជាប់គុកដោយសារតែព័ត៌មានខ្លាំងខ្លាយរបស់យើងខ្ញុំមិនធ្វើឲ្យខាតខ្ញុំមិនធ្វើឲ្យខាតខ្ញុំសុខចិត្តមិននិយាយស្ងប់ស្ងាត់ព្រោះរឿងវាមិនពិតតែឲ្យអ្នកគាំទ្រខ្ញុំទៅនិយាយតចាប់តើគេចាក់ពួកគាត់ទៅនៅណាទៅទៅធ្វើទៅលើជីវភាពពួកគាត់ខ្ញុំធ្វើមិនរួចតែបើរឿងពិតហើយមានផលតាំងនៅក្នុងដៃខ្ញុំអត់ខ្លាចនិយាយទេនិយាយហើយគេបាញ់ផោកក៏ខ្ញុំនិយាយដែរព្រោះវាមានផលតាំងហើយខ្ញុំយល់ឃើញថាវាចេតនាកម្មអាក្រក់មកមកជាតិខ្ញុំមកខ្ញុំហ៊ាននិយាយវាមានផលតាំងនៅដៃនេះតែបើអត់ផលតាំងផងបងប្អូននៅខ្ញុំនិយាយអីនិយាយវាអីខែទី4នោះមកខ្ញុំដឹងយូរហើយនោះដឹងខុសពីសិក្សាណាដឹងវាមានចំណែកខ្លះតែបើសិក្សាតើតើគេឲ្យឯកសារតើយើងគឺគេឲ្យឯកសារមកសិក្សាអត់មិនឲ្យទេដើមសម្ដេចនាយកចូលលោកទៅប្រកាសរសៀលមុននេះនេះថានឹងបញ្ចេញឲ្យក្រសួងនាយកកម្មបញ្ចេញខ្ញុំក៏មានឱកាសមកខ្ញុំសិក្សាដែរអញ្ចឹងប្រជាជនខ្មែរនៅក្នុង Facebook របស់ហ្នឹងនាំគ្នាទៅមើលឯកសារនឹងបងប្អូនគំប្រើតែផ្នែកខ្ញុំពីរបងប្អូនទៅមើលអានបងប្អូនវាមានភាពអន្តរាយខ្លះដល់ខ្មែរវាមានចំណីខ្លះដល់ខ្មែរគុំយកអារម្មណ៍ខ្លួនឯងទៅនិយាយវិនិច្ឆ័យគេអត់បានទេត្រូវយកអ្វីដែលគេធ្វើឲ្យទៅមើលកំហុសរបស់គេនៅអ្វីដែលគេធ្វើហើយនោះទៅនិយាយកែតម្រូវកុំឲ្យវាហួសពេលអានឹងគាត់ចង់ផ្ដាំផ្ញើទៅឲ្យអ្នកមួយចំនួនតូចតែងតែជ្រៀតឱកាសផ្សាញ់ផ្ចាល់ហើយនឹងរុកគូតឲ្យខ្ញុំនិយាយខ្ញុំអត់ប្រភ្លឺទេហើយគុំនិយាយថាខ្ញុំអត់ស្នេហាទៀតបើមិនមានសារជាតិស្នេហាជាតិទេមិនអាចមកធ្វើប្រធានប៉ះបានទេបើអញ្ចឹងមនុស្សប្រជាជនខ្មែរប្រមាណលាននេះមកធ្វើប្រធានប៉ះរបស់គ្នាបាត់ហើយមិនមែនមានតែ30ប៉ះជាងអញ្ចឹងទេកុំទៅឆ្ងល់ពេកធ្វើប្រធានប៉ះមួយមួយមិនមែនស្រួលណាឲ្យគេបោះឆ្នោតឲ្យមកស្លឹកស្លឹកមិនមែនស្រួលណាដោយប៉ះយុវជនអាណត្តិនឹងបានជិត100,000ស្លឹកមិនមែនស្រួលទេណាបងប្អូនមកធ្វើលោកដៃសាកមើលនៅក្នុងប្រទេសកម្ពុជាប៉ះយុវជនទទួលបានការគាំទ្រសម្លេងក្នុងចំណាត់ថ្នាក់លេខ4ក្នុងចំណោមប្រមាណ20ប៉ះនឹង20ប៉ះក្នុងចំណោម20ប៉ះពេជ្រស្រស់ឈើលំដាប់លេខ4ក្នុងសម្លេងគាំទ្រក៏មិនមែនណយដែរគាត់នឹងមើលម៉ាក់អីក្នុងសភាមិនស្រួលទេណាហើយបងប្អូនរាប់មើល20ប៉ះមានប៉ះណាខ្លះហើយពេជ្រស្រស់មកពីណាមិនក៏លូតអីក៏លឿនម៉េចទំធ្វើបាន7ឆ្នាំបើធៀបទៅជាមួយគណៈបកព្រំ LEP នោះគាត់ធ្វើបាន7ឆ្នាំដូចខ្ញុំដែរគាត់ឡើងបានដល់350សម្លេងទេតែមើលក្នុង website Wiki តែខ្ញុំឡើងបានដល់ប្រមាណសម្លេង 300% ពី 30,000 មក 96,000 ជាង 7,000 ជាងມັນធម្មតាទេណាມັນស្រួលលេងប្រមាណនេះយកបាយចាំមកខ្ញុំអំពីនេះហើយពីនេះថាតើទុកឱកាសឲ្យខ្ញុំផ្ដល់ឱកាសឲ្យខ្ញុំធ្វើការបំរើបងប្អូននៅសភាម្ដងទៅបើថាមិនកើតដោអាណត្តិក្រោយទៅប៉ុន្តែនេះមិនឲ្យឱកាសខ្ញុំហើយមកថែមជន់ក្បាលឲ្យខ្ញុំរុញគូតឲ្យខ្ញុំធ្វើខ្ញុំមានអីទៅធ្វើមានឲ្យដាវខ្ញុំទេ
ឲ្យទៅច្បាំងនឹងមានឲ្យដើរខ្ញុំនេះឲ្យខ្ញុំនិយាយដាក់ Facebook Facebook នោះមិនមែនដាយទេណាអានោះជ្រុះទៅនិយាយជ្រុះគុកហើយជ្រុះឡើងនិយាយហ្នឹងខ្លាច់គុកអីគុកមិនស្ថាគារកាយ5ទេវើយហើយបើរៀនអស់សភើរកក្បាលហើយដើរចូលគុកមិនរៀនទេបើដឹងថាអានោះវាគុកហើយតែដើរចូលគុកទៀតអានោះគេហៅថាមនុស្សឈ្លោះបើដឹងថាអានោះជ្រុះហើយនោះគេដើរចូលជ្រុះទៀតវាភ្លើបាត់ហើយបើដឹងថាអានោះភ្លើវាក្តៅហើយដើរចូលភ្លើទៀតលប់បាត់ហើយមិនប្រឹងរៀនទេអេខ្ញុំនិយាយហ្នឹងមិនមែនថាខ្ញុំធ្វើយុបាយខ្លាច់ងប់ទេមិនមែនទេប៉ុន្តែក៏មិនល្ងងដល់ថ្នាក់យកជំនួយឯងទៅលេងសើចបានដែរម្ដាយខ្ញុំបកកើខ្ញុំឈាមទាំងកថាអបន្តមកសងគុណគាត់ព្រោះបួនដល់ឡើយទេមកកាត់តញូអីជាមួយបងប្អូនមិនអោយខ្ញុំមកកែអីហ្នឹងអាហ្នឹងនិយាយគ្នាច្បាស់ខ្លួនឯងហ្នឹងមកឈាមអាកាសហ្នឹងគឺនិយាយចឹងមកមកកាត់តញូអីជាមួយបងប្អូនដែរបងប្អូនមិនបានអោយខ្ញុំមកកែអីទៅតតាំងនៅសភាបងបើខ្ញុំត្រៃលះបង់ជីវិតសម្រាប់ម្ដាយខ្ញុំឪពុកខ្ញុំនោះល្អជាងខ្ញុំបានខ្លាចជាទេវបុត្រនៅឋានលើជាកូនកតញ្ញូពេលដែលចង់ប្រើខ្ញុំសូមផ្ដល់សិទ្ធឲ្យខ្ញុំអានឹងបានវាយុត្តិធម៌ទាំងសងខាងតែបើមកប្រើខ្ញុំមិនផ្ដល់សិទ្ធឲ្យខ្ញុំសួរថាខ្ញុំមានសិទ្ធអីទៅបំរើបងប្អូនដូចបងប្អូនមិនជួលគេឲ្យធ្វើជាអ្នកឈ្នួលក្នុងផ្ទះផងឲ្យបងប្អូនទៅប្រើគេបានទេសំបីតែគ្នាឈ្នួលក៏ត្រូវការមានសិទ្ធផ្ដល់ចិត្តទុកចិត្តពីបងប្អូនទៅជួលគាត់ដែរមកគាត់មានសិទ្ធមកចូលក្នុងផ្ទះបងប្អូនជូតតុកជូតទូដើម្បីលៀងចានឲ្យបងប្អូនមិនមែនសុកសុកទេខ្ញុំជាមនុស្សតូចទាបមនុស្សអវិជ្ជាសុំសុំទៅបោះជូតផ្ទះបងប្អូនដើម្បីសុំបានតាក់កម្លាំងចិញ្ចឹមគ្រូកាពះដើរចូលផ្លុកបងប្អូននឹងប្តឹងថាគេចូលលួចទ្រព្យសម្បត្តិនៅនឹងអីពូពីចិត្តឯណាអ្នកខោនតាឲ្យខ្ញុំនិយាយរឿងការកាត់ដីឲ្យគេផងហើយចុះខ្ញុំកំពុងនិយាយតើកន្លែងណាគេកាត់ដីឲ្យផុសតាំងឯកសារណាដែលកម្ពុជាសញ្ញាកាត់ដី4ខែឲ្យគេសុំបង្ហាញឲ្យខ្ញុំបានមើលផងនឹងខ្ញុំបាននិយាយតែបើវាអត់មានផុសតាំងឲ្យខ្ញុំនិយាយមិនឲ្យខ្ញុំដូចសាក់សេងចេះតែនិយាយទៅឥឡូវដូចអបិសុនស្រននោះឮថាសមត្ថកិច្ចខត់ខ្លួននេះនិយាយរឿងនឹងណានិយាយរឿងហ្នឹងសម្ដេចនាយកគាត់បានបលើយពីថាបើឯងនិយាយរឿង23ដុល្លារនិយាយទៅបរៀនទៅប៉ុន្តែឯងមកនិយាយរឿងហ្នឹងអត់មានមូលដ្ឋានក្នុងដៃផងមូលបកាច់សុខសាន្តគេអ្នកធ្វើក៏គេមានភាពអាម៉ាស់មុខដែរអ្នកឯងទៅមូលបកាច់គេមិនកាប់ហឹមចឹងគេសៃគៀងកូនប៉ាគាត់ថាចុះ4ខែតតែ4ខែទៅ4ខែនោះទៅវាមានតែបាត់ឈ្មោះខាត់កាចេះវិញកាពីមានតែបាត់ឈ្មោះខេត្តណុលគរីរតនគរីពីងាននៅតែខេត្តនោះអ្នកជាតែមើលខេត្តនោះនោះអាបាខេត្តនោះមាននោះប្រជាជនខ្មែរនៅនោះវាបាត់ទៅណាវិញហៅថាបាត់ទី1បើថាបាត់ណាដូរអភិបាលខេត្តជនជាតិខ្មែរចេញដាក់អាបាខេត្តជនបរទេសដែលត្រូវមកគ្រប់គ្រងទី1ទី2ប្រជាជនខ្មែរនៅទីនោះត្រូវជំនះចេញទី3ទងជ័យតាមការងារទាំងអស់គឺតលាក់ចោលអស់ទងជ័យខ្មែរត្រូវដាក់ទងជាតិគេប៉ុន្តែមកដល់ពេលនេះសូមឲ្យអ្នកមណ្ឌលគិរីរតនគិរីកញ្ចេះស្ទឹងត្រែងត្បូងឃ្មុំមួយទៀតហ៎ត្បូងឃ្មុំហ៎ប្រជាជននៅទីនោះទាំងអស់មើលបិបត្តិតារាហើយពីណាមកគ្រប់គ្រងហើយមានទ័ពបរទេសមកឬនៅហើយថាតែបាត់សូមបង្ហាញឯកសារមកខ្ញុំផងដើម្បីខ្ញុំមើលពីខ្លឹមសារនៃការបាត់បង់ដី4ខែនោះ
សូមតែខ្ញុំជាអ្នកនយោបាយអត់មានឯកសារនឹងទេបាទណាខ្ញុំសូមប្រាប់បងប្អូនថាខ្ញុំជាអ្នកសិក្សាអ្វីដែលត្រូវនិយាយគឺត្រូវតែមានទីសំអាងមានផុសតាំងសំអាងភាសាអង់គ្លេសថា reference តើបើអត់មានសំអាងឲ្យខ្ញុំនិយាយអីក្នុងនាមអ្នកសិក្សាមួយរូបនិយាយអត់មានអីសំអាងគ្មានផុសតាំងបើបណ្ឌិតក្នុងក្រុមកម្មបណ្ឌិតនិយាយអីឲ្យមានអ្វីយោងហើយចុះបើខ្ញុំខំប្រឹងរៀនឡើងទៅពេកក្បាលឲ្យមកនិយាយតាមអារម្មណ៍ដោយបងប្អូនមួយចំនួនខ្ញុំទៅធ្វើការដែរហោគាត់ថាគេដាក់ខែតចូលរួមអភិវឌ្ឍរួមតំបន់ត្រីកោនក្នុងវិភាគទៅដល់បាកការបាត់ដី4ខែតកាត់ដីគេ4ខែតវាទៅឆ្កួយយ៉ាងទៅខ្ញុំចង់ប្រាប់បងប្អូនណាឱកាសដែលវៀតណាមយកដីខ្មែរមិនមែនឱកាសនឹងទេគឺឱកាសដែលវាយបែកភ្នំពេញសម័យពលពតបងប្អូនជំនាន់ពលពតដឹងហើយថាតើជំនាញការវៀតណាមមកចូលក្នុងមូលដ្ឋានដីខ្មែរប្រហែលឆ្នាំហើយមេភូមិមេឃុំទាំងអស់មានអ្នកជំនាញការវៀតណាមនៅក្បែរអត់បើគេជេរយើជេរយើអាកាសនោះគេតលាក់ទងជាតិខ្មែរឬក៏គេដាក់ទងជាតិខ្មែរនៅវៀតណាមទាំងគ្នាបាត់ហើយគេមិនទុកឲ្យប្រជាជនខ្មែរឡើងដល់17លានអ្នកទេគេយកតាំងពីប្រជាជនខ្មែរនៅប្រមាណ6លានអ្នក5លានអ្នកនោះវាគ្មានកម្លាំងតបាគេមិនទុករហូតដល់យើង17លានអ្នកមានកម្លាំងតបាទៅយើទេហើយអានេះខ្ញុំនិយាយពីការយល់ឃើញរបស់ខ្ញុំវិញណាយើងអានប្រវត្តិសាស្ត្រយើងមើលពីភាពការបាត់បង់ហើយនឹងការមានសិទ្ធិអំណាចនៃការយកគេយកតាំងពីប្រជាជនខ្មែរយើងពលពុទ្ធសម្រាប់នៅសល់5លានអ្នកនោះហើយទាំងយើងអត់ទាន់មានអីរឹងមាំហ៎សម្បីតែធ្វើការងារអភិវឌ្ឍក្នុងមូលដ្ឋានក៏មានជំនាញការវៀតណាមដែរគេយកពេលនោះបាត់ពេលនោះបាត់ទូទាំងប្រទេសហ្មងមិនបាត់4ខែទេពេលនោះបាត់ទាំងអស់ហ្មងគេមិនភ្លើមកយកពេលនឹងទេពេលនឹង17លានអ្នកមានអ្នកនយោបាយរហូតដល់ពេជ្រស្រស់អ្នកនយោបាយដែរមិនចេះតែមកយកស្រួលស្រួលណាអេនឹងនិយាយគ្នាផ្លូវកដាងនិយាយវានិយាយនេះមិនមែនការពារមិនមែនកាន់ជើងទេនិយាយឲ្យយើងយល់ទាំងអស់គ្នាបើខ្ញុំអ្នកសិក្សាស្រាវជ្រាវខ្ញុំមើលឃើញពីរូបភាពពីអតីតកាលបច្ចុប្បន្ននិងអនាគតការរៀនសូត្រការសិក្សាស្រាវជ្រាវគឺឆ្លុះបញ្ចាំងទី1គឺមើលឃើញអតីតកាលដោយវិទ្យាសាស្ត្រនៃការស្រាវជ្រាវទី2ដឹងស្ថានភាពបច្ចុប្បន្នទី3អាចព្យាករណ៍ទៅអនាគតយកអតីតកាលបូកអនាគតអាចចេញផលអនាគតយកអតីតកាលបូកបច្ចុប្បន្ននឹងចេញផលអនាគតកន្លែងនេះបានគេឲ្យទៅរៀនកាលណាតែប្រជាជនមានចំណេះដឹងគ្រប់គ្នាជ្រៅជ្រះទៅវាគ្មានអ្នកបោកគឺគ្មានអ្នកមកបំពល់ព័ត៌មានទេហើយវាមិនងាយនឹងការបះបោកកើតឡើងទេបើមិនជាយើងជាអ្នកចេះដឹងគ្រប់គ្នាប៉ុន្តែបើយើងចេះដឹងគ្រប់គ្នាក៏ជាការផុយស៊ួយរបស់មានដឹកនាំដែរព្រោះអីគាត់អនុវត្តអីធ្វើអីប្រជាជនដឹងអស់ព័ត៌មានពិតធ្លាយមកការវិភាគឬនឹងអស់គឺប្រជាជនបានវិភាគត្រឹមត្រូវទាំងអស់អញ្ចឹងមានដឹកនាំក៏ប្រាកដលេងដែរឃើញទេយើងមើលប្រទេសមហាអំណាចដែលមានប្រជាជនរស់នៅដោយប្រកបដោយចេតនាมันលេងស្រួលទេណាបាទហ្នឹងมันងាយស្រួលទេបាទគ្រប់ក្រងអ្នកមិនចេះដឹងឯងប្រាប់ស្រួលជាងគ្រប់ក្រងអ្នកចេះដឹងឆ្ងាយណាព្រោះអីគ្រប់កងនេះមិនចេះដឹងប្រើអារម្មណ៍បញ្ចោឲ្យឲ្យឯងស៊ីឲ្យឯងរស់ស្រួលប៉ុន្តែគ្រប់កងនេះចេះដឹងអត់មានប្រើអារម្មណ៍ទេ
ហើយសិល្បវិធីសិល្បៈចំណេះដឹងនិងភាពខ្ពស់ជាគាត់បានអាចគ្រប់គ្រងគាត់បានអានឹងសូមនិយាយច្បាស់កន្លែងនេះមកមិនស្រួលទេអ្នកចេះដឹងមិនមែនឲ្យស៊ីឆ្អែតហើយគេមិនជំទាស់យើងអត់ទេស៊ីកាន់តែឆ្អែតកាន់តែមានកម្លាំងជំទាស់ព្រោះគេចេះដឹងតែបើអ្នកមិនចេះដឹងអ្នកមិនសូវមានបញ្ញាគិតឲ្យស៊ីឆ្អែតឲ្យលុយទៅក្រៅគេឲ្យតំណែងឲ្យអីឲ្យអីគឺចប់ហើយអានឹងគាត់ទៅប្រាប់បងប្អូនខ្មែរឲ្យជ្រាបកន្លែងហ្នឹងអញ្ចឹងបើខ្ញុំចង់ពន្យល់ថាការបាត់ដីនេះមួយមិនមែនជារឿងសិតបញ្ចេញមតិលេងសើចក្នុង Facebook ទេបាទមិនមែនជាសិទ្ធិបញ្ចេញមតិតាមអារម្មណ៍ក្នុង Facebook ទេការរឺកាត់ដីឲ្យបរទេសនេះមួយវាជាការជន់ឈ្លីសមត្ថភាពប្រទេសមួយទី1ទី2បង្កើតពាក្យចាមរាវឲ្យអន្តរជាតិយល់ឃើញថាកម្ពុជាបាត់ដី4ខែយូរយូរទៅគេយកអាពាក្យចាមរាវខែការពិតយកឯជ្រៅណាកុំលេងសើចកុំមើងងាយប្រទេសខ្លួនឯងដោយពាក្យចាគេថាកុំបង្កើតតម្រុយកុំបង្កើតសមោលគុំនិយាយអាលក្ខណៈថាប្រយោគខ្ញុំខ្លាចវាកើតពិតណាហ្នឹងអត់បានគិតឲ្យជ្រៅជ្រះការនិយាយឬការបាត់ទឹកដីនេះមួយគឺគុំនិយាយមកបើគ្មានផលតាងការពិតគ្រោះថ្នាក់ណាទី1ជាអាវុធមុខ2ធ្វើឲ្យជនដែលត្រូវមិនដឹងអីនោះអាចទទួលបានដីយើងវានឹងបំលែងរឿងហ្នឹងខ្លាចជាការពិតម្ដងតិចណងតិចណងតិចវានឹងផ្សំខួរក្បាលខ្មែរថាដីនេះបានកាត់ឲ្យវាដីនេះបានកាត់ឲ្យវាទី2អន្តរជាតិនឹងទទួលស្គាល់ពាក្យចាមដាមនឹងថាអូដីនេះបាត់មែនបាត់មែនមួយទៀតធ្វើឲ្យខ្មែរបាត់បង់ម្ចាស់ការយល់ច្រឡំគ្នាវាយកាប់ចាក់គ្នាដោយសារអារឿងមិនមែនពីការពិតវាមិនខុសពីរឿងឪពុកកូន2នាក់កូនភាសាឪពុកក្មេង2នាក់ទៅមើលគោទៅមើលស្រែនិយាយពីរឿងធ្លាក់លុយពីលើយន្តហោះមកហ្នឹងចែកគ្នាមិនស្មើឆ្លោះនេះទៅដល់មេភូមិដល់ពេលឆ្លោះគ្នាអញ្ចឹងទៅដល់មេភូមិសួរនាំថាលុយនឹងមកពីណាលុយមិនដល់ធ្លាក់មកផងឃើញទេអានឹងកុំឲ្យចូលក្នុងរឿងហ្នឹងឬក៏រឿងអីគេហៅចាំងចាក់ស្មុកហ៎គិតសម័យនៅលើដើមថ្នោតសម័យសូសម័យថ្នោតឆ្លោះគ្នាធាក់ធាក់ទៅវាល្អនឹងអាធាងថ្នោតធ្លាក់ងាប់បាក់កងកុំឲ្យវាដល់កម្រិតនោះបាទកុំឲ្យដល់ចំណុចនោះអ្នកខ្លះមកខមមិនទៅឲ្យទៅកន្លែងណាផ្សេងទៀតគាត់ថាម៉េចថាបងប្អូនស្គាល់ខេត្តឃ្លាំងទេឥឡូវខេតអ្វីហើយឃើញទេគាត់ខមមិនបែបហ្នឹងខ្ញុំសុំទោសខ្ញុំមិនមែនមើងងាយទេប៉ុន្តែខ្ញុំសុំឲ្យអ្នកទៅរៀនឬក៏មិនអាចរៀនទេប្រវត្តិសាស្ត្រកម្ពុជាសិភើខ្ញុំក៏មានដែរនៅទូខ្ញុំនេះបន្តិចខ្ញុំមើលនេះដាក់ឲ្យច្រាស់នេះដាក់មិនឲ្យឃើញបងប្អូនឃើញសិភើតែបងប្អូនមើលនេះឈ្មោះអីសុធារាកូនខ្មែរនេះនេះប្អូនទៅក្នុងបណ្ណាល័យឬក៏បណ្ណាគារទិញសិភើនេះអានប្អូននឹងយល់អំពីរាជកិច្ចរបស់ព្រះមហាក្សត្រខ្មែរតាំងពីជំនាន់ដើមផងប្អូននឹងយល់អំពីប្រវត្តិនៃការបាត់បង់កម្ពុជាក្រោមនិងប្អូននឹងយល់អំពីការបាត់បង់ពេជ្រនគរប្អូននឹងយល់អំពីការបាត់បង់កោះត្រល់ទៀតប្អូនមួយក្បាលនេះបើខ្ញុំអានកាលមុនតែ7យប់ទេអានឹងខ្ញុំអានលវលការងារផ្សេងផងតែបើប្អូនមិនសូវចេះអានទេប្អូនអានមួយខែប្អានយកទៅដាក់នៅក្នុងក្នុងទាំងអស់ហើយនៅក្នុងកន្លែងខ្ញុំដេកគឺទូលសិតទៅពេញសភើតែខ្ញុំអត់អួតដូចជេមសុកទេតែបើថានិយាយរឿងប៉ះច្បាប់អីរឿងក្រមអីខ្ញុំមានទាំងអស់មកទូខ្ញុំមិនសមទុកហ្មងនេះសភើនេះបងប្អូនយកទៅអានតាំងពីចេម
ចេះថារហូតតាំងពីការកើតកូនកូនខ្លងនេះរងនេះតោះគឺក៏រហូតមកដល់សម័យចុងក្រោយគេដែលបាយបាយកម្ពុជានេះសរសេរដោយ Q សំផនប្រវត្តិកម្ពុជាពីដើមរហូតដល់សម័យកម្ពុជាវិជាតបតៃសរសេរដោយ Q សំផនបាទនេះប្អូនសុធារាកូនខ្មែរទៅទិញមួយក្បាលអត់ថ្លៃទេ5ដុល្លារទេបងអាន7ជប់ចប់ណានោះស្គាល់ហើយប្រវត្តិបាត់ទឹកដីយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចនៅក្នុងសភៅនេះហើយបងប្អូនមិនច្បាស់លាស់ទិញសភៅនឹងហើយអានចប់ទៅអានសភៅមួយទៀតខ្ញុំមានប្រមាណក្បាលផ្ទុផ្ទុនគ្នាទៅវាដូចគ្នាអានសភៅបាន2ក្បាលឡើងលើចាំយកទីសម្អាងកុំអានមួយក្បាលព្រោះអ្នកនិពន្ធពេលខ្លះប្រើអារម្មណ៍ឯងអ្នកសិស្សខ្លះប្រើអារម្មណ៍ទៅស្អីអ្នកខ្លះក៏ប្រើតាមការសាវជឿតាមវិទ្យាសាស្ត្រអ្នកខ្លះក៏ប្រើតាមបទពិសោធន៍ការនិយាយស្ដីសំខាន់ណាស់នៅក្នុងប្រព័ន្ធផ្សព្វផ្សាយ Facebook បើគ្មានផុសតាងបើចំណេះដឹងមិនជ្រៅជ្រះនិយាយទៅគឺគ្រោះថ្នាក់មូលហេតុអីច្បាប់មានគ្រប់គ្រងមនុស្សហើយច្បាប់ក៏មានទៀតការពារកិត្តិយសរបស់មនុស្សអញ្ចឹងបានធម្មជាតិបង្កើតមនុស្សមកមានភ្នែក2តិចទី2ចំមុះ2ប៉ុន្តែឲ្យមាត់មានតែមួយគេចង់បង្ហាញថាធម្មជាតិក៏ប្រយ័ត្នដែររឿងសម្ដីនឹងឲ្យមនុស្សមាត់ឲ្យតិចមើលឲ្យច្រើនស្ដាប់ឲ្យច្រើនស្រោចខ្លួនឲ្យច្រើនដើម្បីយកមកធ្វើជាមូលដ្ឋានក្នុងការឲ្យមាត់និយាយទៅហើយកុំប្រើបេះដូងបើចិត្តសាស្ត្រកុំប្រើបេះដូងពេកឲ្យបេះដូងរៀនធ្វើការជាមួយខួរក្បាលហើយចាំឲ្យសម្រេចចិត្តចេញជាលទ្ធផលមកឲ្យមាត់ប្រើការណាត់ទៅប្រើបេះដូងគឺអវិជ្ជាអត់មានសភៅមួយក្បាលណាបង្រៀនឲ្យបេះដូងដើរតាមបានទេតែបើខួរក្បាលនឹងបញ្ញាមនុស្សសភៅអាចបង្រៀននឹងដឹកនាំបានអញ្ចឹងមុននឹងធ្វើអីយកបេះដូងមកធ្វើត្រូវឆ្លងកាត់ខួរក្បាលឲ្យវាឆ្លោះគ្នាសិនហើយចាំសម្រេចឲ្យមាត់ទៅនិយាយមិនមែនជារឿងលេងសើចទេរឿងប្រទេសជាតិរឿងបាត់បង់ទឹកដីនេះក៏រឹតតែមិនមែនរឿងលេងសើចទេខ្ញុំនិយាយនេះមិនមែនការពារក្រុមណាមួយទេប៉ុន្តែខ្ញុំចង់ឆ្លើយតបទៅបុគ្គលមួយចំនួនដែលរុញឲ្យខ្ញុំនិយាយរឿងជាតិតែខ្ញុំសូមប្រាប់ទៅថាខ្ញុំនិយាយរឿងជាតិបានគឺនៅក្នុងសភាជាតិមិនមែននៅក្នុង Facebook ទេអានឹងនិយាយច្បាស់តែបើរឿងការងារផ្សេងៗក្នុងសង្គមខ្ញុំនិយាយដាក់ទៅព្រោះវាខ្ញុំមើលស្ថានភាពនៃការនិយាយទៅវាបង្កបាត់ល្មើសក្នុងកម្រិតណាអានឹងសូមជម្រាបឲ្យច្បាស់កន្លែងហ្នឹងណាហើយកុំស្មើស្មៃគុំស្មៃឲ្យណាបងប្អូនស្គាល់ខេតឃ្លៀងទេឥឡូវខេតអ្វីហើយចុះទៅអានសភៅនេះទៅជេរព្រះមហាក្សត្រយើងទៅកម្មជាក្រោមអតីតព្រះមហាក្សត្របញ្ជូនមនុស្សទៅបានណាដើម្បីទៅឲ្យប្រឆាំងជាមួយនឹងបារាំងកុំឲ្យកាត់កម្មជាក្រោមឲ្យគេសួរថាតើមនុស្សដែលព្រះមហាក្សត្របញ្ជូនទៅនោះមានលើកដៃវេតូទេមានធ្វើការចំទាស់ទេកំណត់ហេតុនៅក្នុងនេះទាំងអស់តែរឿងពិតបានប្រមាណភាគដីយើងក៏មិនដឹងដែរកាលសម័យនោះគឺផ្ទៃក្នុងរបស់យើងកំពុងតែដណ្ដើមអំណាចគ្នាហើយបារាំងបានកោះអញ្ជើញយើង3ដងផ្ញើចុតម៉ៃមកប្រកាសព្រះមហាក្សត្រដើម្បីបញ្ជូនដំណាងកម្ពុជាទៅជំទាស់តែសួរថាមានលើកដៃវេតូទេមានជំទាស់ទេកុំមកនិយាយគ្មានមូលដ្ឋានច្បាស់លាស់ឲ្យចិត្តតែនិយាយប៉ានណាប៉ានអីណាកន្លែងនឹងហើយដែលធ្វើឲ្យប្រទេសឆេះស្រួលណាស់ប្រឆេះមនុស្សដែលមិនមានការត្រូវជឿច្បាស់លាស់បាននិយាយតាមអារម្មណ៍ឲ្យបងប្អូនសบายចិត្តហើយនឹងចូលចិត្តខ្ញុំខ្ញុំនឹងហើយជាមនុស្សបកាយវោហាសាសនិយាយបងប្អូនហើយខ្ញុំនឹងហើយជា marketing manager
ដែលដឹងទឹកចិត្តបងប្អូននិយាយអ្វីទៅស្រឡាញ់ខ្ញុំខ្ញុំនឹងហើយបើមិនអញ្ចឹងមិនធ្វើបយុវជនល្បីបានដល់ប៉ុណ្្នឹងទេបើមិនអញ្ចឹងមិនបងប្អូនស្គាល់ពីច្រោះទេប៉ុន្តែឆ្លងកាត់ការរៀនសូត្រនិងការពិចារណាការនិយាយឲ្យអ្នកចូលចិត្តប្រឆាំងនឹងច្បាប់ខ្ញុំអត់និយាយព្រោះខ្ញុំរស់នៅក្រោមច្បាប់ហើយខ្ញុំក៏មិនទាន់ដើរដល់ដំណាក់ការសម្លាប់ខ្លួនឯងទេខ្ញុំត្រូវមានជីវិតរស់ដើម្បីជួយប្រជាជាតិខ្មែរខ្ញុំតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានអានឹងខ្ញុំនិយាយច្បាស់បើមិនត្រឹមនិយាយបងប្អូនចូលចិត្តខ្ញុំគិតថាអ្នកវោហាសាតា Facebook មួយចំនួននឹងអត់មានចិត្តឯកគូរបស់ខ្ញុំទេខ្ញុំនិយាយត្រង់មកបើថានិយាយតែលក្ខណៈអវិជ្ជាណាស្បីតាចែមសុកនោះនិយាយមកខ្ញុំហ្នឹងអាពីរបៀបនិយាយគេចូលចិត្តនោះអើគេគេថានិយាយដឹងពីតម្រូវការរបស់បងប្អូនដែលចង់បានអីណាខ្ញុំនឹងឲ្យល្អិតណាច្បាស់ហ្មងមើលមនុស្សច្បាស់ហ្មងមើលស្ថានភាពច្បាស់មើលកលក្ខណៈច្បាស់ហ្មងបើមិនអញ្ចឹងមិនពេកស្រស់មកពីកម្មកសំណង់ឆ្លងកាត់កម្មករោងចក្រកាត់ដេរស់នៅក្នុងពេញនៅបន្ទប់ជួលឡើងអស់កម្រិតនឹងបានហើយដល់ពេលនេះគេថាម៉េចស្គាល់ខ្ញុំច្បាស់អីប៉ែនសុបល់ថាស្គាល់គាត់ច្បាស់ត្រង់គាត់ប៉ិនត្រពងឃើញទេមិនមែនស្គាល់ដោយសារគាត់ពូកែនោះទេអរគុណដែលអ្នកមើលមកខ្ញុំថាខ្ញុំមិនពូកែខ្ញុំទទួលយកពាក្យនេះខ្ញុំនឹងប្រឹងរៀនឲ្យពូកែជាងនេះទៀតខ្ញុំនឹងប្រឹងស្រាវជ្រាវឲ្យពូកែជាងនេះទៀតប៉ុន្តែភាសាថាត្រពងនៅក្នុងវចនាក្រមសម្ដេចទូណាតអត់មានទេគឺជាជនល្ងង់ខ្លៅទេជាអ្នកនិយាយភាសានេះចេញមកហើយអត់មានន័យធៀបថាត្រពងនឹងក្នុងន័យសំដៅអីក្នុងភាសាខ្មែរនៅក្នុងក្រមនីតិនៃភាសាក្រមភាសារបស់យើងអត់មានចែងទេអញ្ចឹងគឺជាជនល្ងង់ខ្លៅអវិជ្ជាប្រើពាក្យនេះដើម្បីទៅលៀបពណ៌មនុស្សមួយចំនួនអញ្ចឹងប្អូនកំពុងតែផ្ដិតយកភាសានេះដាក់ក្នុងខួរក្បាលជាមនុស្សអវិជ្ជាតាមគេប្រាប់ប្អូនហើយតាមគេលៀបពណ៌កន្លងមកហើយអញ្ចឹងបើប្អូនពេញចិត្តនឹងប្រើភាសាអវិជ្ជាប្អូនប្រើទៀតចុះបងមិនប្រកាន់ទេប៉ុន្តែបើឲ្យបងប្រើភាសាអវិជ្ជាដោយប្អូនបងមិនអាចប្រើបានទេព្រោះបងខំរៀនចំណាយពេលវេលាក្តៅខួរក្បាលណាស់តម្រាំបងអាចស្គាល់ពន្លឺនៃវិជ្ជាបានគ្មានអវ័យដែលអន្តរាយជាងមនុស្សអវិជ្ជាទេនេះគឺធម៌ប្រពុតគ្មានអវ័យដែលងងឹតគ្មានកលែងណាងងឹតជាងមនុស្សអវិជ្ជាទេហើយក៏គ្មានអវ័យភ្លឺជាងមនុស្សមានបញ្ញាដែរនឹងមានវិជ្ជាដែរអានឹងគឺប្រពុតដើរមកអញ្ចឹងមកទៅមើលប្រតែវិដកទៅមើលពុទ្ធដីកាព្រោះយើងជាពុទ្ធសាសនាបើមិនបានរៀនសភៅក្នុងលោកទេស្វើអាណាចក្រទេទៅស្ដាប់លោកទេស្នាបងមិនអាចនិយាយភាសាអវិជ្ជាទៅកាន់បងប្អូនបានទេព្រោះខ្ញុំរៀនសូត្រតើបើបងប្អូនចូលចិត្តប្រើភាសាអវិជ្ជាមកលើខ្ញុំសូមអញ្ជើញប្រើទៀតចុះខ្ញុំមិនចំទាស់ទេហើយខ្ញុំទទួលស្គាល់ថាខ្ញុំមិនពូកែខ្ញុំនៅតែខំប្រឹងធ្វើម៉េចឲ្យខ្ញុំបានពូកែបើអ្នកមិនទទួលស្គាល់ក៏ខ្ញុំបានបង្កើននូវសមត្ថភាពខ្ញុំមួយកម្រិតទៀតអានឹងនិយាយឲ្យវាច្បាស់លាស់កន្លែងហ្នឹងមកខ្ញុំមិនដែលអួតតែខ្លួនឯងចេះទេបាទខ្ញុំមិនដែលអួតតែខ្លួនឯងនឹងពូកែទេប៉ុន្តែលទ្ធផលជីវិតរបស់ខ្ញុំបានឆ្លុះបញ្ចាំងថាខ្ញុំក៏មិនអន់ដែរពីកម្មកររោងចក្រកាត់ដេរមិត្តភក្តិខ្ញុំមិនទាន់ងាប់អស់ទេនៅជ្រើណាតាំងពីកម្មករសំណង់មេជាងសំណង់ខ្ញុំនៅព្រៃវែងតែមកលេងខ្ញុំដែរតាំងពីខ្ញុំនៅបន្ទប់ជួលអ៊ំស្រីនៅម្ដងផ្ទះតៅសម្បត្តិ
នៅអួយក្អមភូមិត្បៀងឈូកក៏គាត់នៅស្គាល់ខ្ញុំដែរនៅបន្ទប់ជួលនៅសញ្ញាបន្ទប់ជួលមិននៅក្នុងបន្ទប់នៅសញ្ញាបន្ទប់ជួលព្រោះនៅក្នុងបន្ទប់នោះមានស្រីស្រីច្រើនអាចនៅបានខ្ញុំប្រុសនៅដេកនៅសញ្ញាបន្ទប់ជួលតស៊ូបានកម្រិតនេះលទ្ធផលជីវិតខ្ញុំរត់នេះខ្ញុំក៏មិនអន់ណាស់ណាដែរតាំងពីបោះបង់ការសិក្សាម្ដងនៅក្នុងស្រុកកំណើតមកតស៊ូនៅភ្នំពេញពេលជប់សកលជាតិការសកលជាតិឯមេគង្គទំជុះថ្ងៃមុនគាត់ដឹងច្បាស់រឿងខ្ញុំព្រោះគាត់កាលពីមុនកាលពីសកលជាតិការចាស់កាលនៅគាត់មានការខាងរៃវត្ថុសាលារៀនតែឥឡូវគាត់ឡើងជាសកលជាតិការសកលជាតិឡាយគាត់ថាគាត់ដឹងជីវិតពេញច្រោះច្បាស់ណាស់អត់លុយបង់ទៅជាពាក់ក៏គាត់ឲ្យជាពាក់អរគុណទឹកចិត្តគាត់ដែរសកលជាតិការសកលជាតិឡាយមានគង្គកម្ពុជានៅផ្លូវ271ការជួបគាត់ថ្ងៃមុនគឺនិយាយគ្នា4ម៉ោងនិយាយពីរំលឹកអតីតកាលខ្ញុំលំបាកជិះកង់ទៅរៀនផ្លូវផ្លូវខែភ្លៀងអញ្ចឹងមុនឡើងរៀនចូលបន្ទប់ទឹកពូតក៏អើឲ្យស្ងួតធំពូទៅអង្គុយក្បែរគេគេមិនចង់អង្គុយក្បែរខ្ញុំផងជិះកង់ទៅពីទួលបណ្ដោទៅហើយតម្រុំអភិវឌ្ឍបានជីវិតប៉ុណ្ណេះខ្ញុំក៏មិនអន់ណាស់ណាដែរអានឹងនិយាយឲ្យច្បាស់ជាមួយអ្នកដែលគាត់មិនស្គាល់ខ្ញុំហើយតែងតែលៀបពណ៌ខ្ញុំការអភិវឌ្ឍជីវិតខ្លួនឯងឲ្យឡើងដល់កម្រិតនេះមិនមែនជារឿងដេកសម័យគិតឲ្យធ្វើបានទេបើមិនឆ្លងការមិនឆ្លងកាត់ការតស៊ូនិងខ្សែគប់ត្រូវនោះគាត់នឹងជំរាបឲ្យច្បាស់អ្វីដែលអាចលើកឲ្យយើងខ្ពស់ខ្ពស់បានមានតែវិជ្ជាទេហើយកុំតូចចិត្តថាយើងក្រត្រូវប្រឹងរៀនឲ្យចេះកុំអាចដេកផ្ដួលថាគេខ្សែធំបានធ្វើធំកុំអាចគិតដល់ចំណុចនោះគិតថាយើងចេះមានសមត្ថភាពហើយឬនៅគិតតែប្រឹងសិនបានទេប្រមូលចំណេះដឹងប្រឹងរៀនឲ្យចេះសិនចាំគិតដល់រឿងរកការងារធ្វើហើយបើយើងអត់ចេះទោះបីយើងមានខ្នងមានខ្សែអត់គេមិនយល់យើងធ្វើការដែរអានឹងនិយាយច្បាស់លាស់ហើយខ្ញុំហ្នឹងនិយាយច្បាស់ហើយពេជ្រស្រស់នេះមានខ្សែកន្លោះមកពីណាធ្វើប្រវត្តិពេជ្រស្រស់មើលមានពូជណាមួយមកធ្វើអ្នកនយោបាយមានពូជណាមួយមានតកូលណាមួយមកធ្វើត្រីរាជការអត់ទេកូនលោកឪពុកពេជ្រណេង8នាក់ប្រុស4ស្រី4មានតែពេជ្រស្រស់នឹង1ផ្លាត់មកធ្វើនយោបាយតបាបទៅដួសរត់ទៅរៀនវិញហើយដល់ខ្ញុំស្ទូចបងប្អូនខ្ញុំឲ្យរៀនចប់ខ្លះអនុបណ្ឌិតខ្លះបញ្ញាបត្រអស់ហើយឥឡូវឃើញទេលោកខ្ញុំដឹងថាមានតែរៀនសូត្រឲ្យជ្រៅជ្រះទេទើបអាចមានពលិជីវិតពីមុនគ្រូសាខ្ញុំបងបងការរៀនមកដំណាក់កាលហ្នឹងតែដល់ពេលយើងឡើងមករៀនវិញអត់ទាន់យឺតពេលទេខ្ញុំមិនដាច់គិតថាខ្ញុំយឺតពេលទេខ្លាចតែខ្ញុំស្លាប់បាត់បើខ្ញុំយឺតពេលដល់លទ្ធផលជីវិតរបស់ខ្ញុំគឺកើតចេញពីការរៀនសូត្រនឹងឯងហើយការធ្វើការរបស់ខ្ញុំរងថ្ងៃហ្នឹងមានលំនឹងថេរអញ្ចឹងហ្នឹងគឺដោយសារចំណេះដឹងដែរបងប្អូនគិតមើលអ្នកល្បីមួយចំនួនទៅអស់ហើយមិនក៏នៅពេញស្រស់ឆើជើងបានក្អកមួយម៉ាត់ផ្ទុះក្អកមួយម៉ាត់ផ្ទុះដោយសារតែដើរដោយចំណេះដឹងមិនមែនដើរដោយអារម្មណ៍បើដើរដោយអារម្មណ៍ទៅតាមគេហើយមិនបានមកអង្គុយនិយាយបងប្អូនស្ដាប់ទេដើរដោយចំណេះដឹងបាទដើរដោយចំណេះដឹងអត់ទេអ្នកណាថៃលីហងតោះត្រឡប់ទៅវិធានបត CLV វិញ CLV និយាយចប់ហើយខ្ញុំមានត្រូវនិយាយទៀតព្រោះខ្ញុំអត់មានឯកសារមកធ្វើកត់សម្គាល់ណូតមួយមួយផងខ្ញុំនឹងនិយាយវាអីអីខ្ញុំអារម្មណ៍និយាយខ្លាចបាត់បង់ទាំងខែទាំង4នោះខ្ញុំនិយាយចាញ់ទៀតចាញ់ទេចាំមើលស្ថាប័នគេប្រហុសឯកសារមកសិនចាំយើងនិយាយអស់គ្នាកន្លែងណាដែលខ្ញុំគិតថាវាផ្ទះសនកម្មឬក៏ចាញ់ប្រៀបប្រទេសគេអានឹងខ្ញុំនិយាយហើយខ្ញុំនិយាយនេះគឺខ្ញុំនិយាយក្នុងដំណរភាសាខ្លួនបច្ចុប្បន្ន
ហើយចាំធ្វើរបាយការណ៍ដាក់ Facebook មិនធ្វើក៏បានហ្នឹងជាសិទ្ធិរបស់ខ្ញុំមែនទេបាទនឹងតែប៉ុណ្្នឹងឯងយើងអត់មានឯកសារច្បាស់លាស់ផងយើងទៅនិយាយស្អីគេព្រោះរឿងទឹកដីនេះមួយរឿងបរណភាពទឹកដីនេះមួយគឺចែងរដ្ឋធម្មនុញ្ញហើយគ្មានពីណាកែប្រែរដ្ឋធម្មនុញ្ញបាននៅក្នុងចម្ពោះនឹងទេបរណភាពទឹកដីហើយក៏មានផែនទីតម្កល់លើអង្គការសហជីវិតដែរមិនមែនទទួលស្គាល់តែខ្មែរវៀតណាមឡាវថៃនឹងទេមកអង្គការសហជីវិតទៅគេទទួលស្គាល់បរណភាពទឹកដីកម្ពុជាផែនទីគូដោយវិណាគេមានចំនួនប្រមាណវិណាគេអ្នកព្រមតែទទួលស្គាល់ប៉ុណ្ណឹងតម្កល់លើអង្គការសហជីវិតមិនមែនជារឿងកាត់នំខេកចែកគ្នាគូកំណើទេឬកាត់ទឹកដីនេះមួយកុំដេកសម័យដល់ស្ថានភាពពេកកុំធ្វើដូចកតេវិចពេកកតេវិចដេកខ្លាចមេឃបាក់លើយកជើងដេកត្រឹមឯងដេកចេះដេកជើងឡើងលើចេះកតេវិចចេះសត្វកតេវិចចេះទីមិនស្គាល់សត្វកតេវិចទេកុំសម័យសម័យដូចអាចេះលាក់ទឹកពេកនៅលើចុងស្រោតយូរយូរយូរធ្លាក់លើចុងស្រោតមកបាក់កងមកកុំអីខ្ញុំគាត់ប្រាប់កលឹះមួយបើគេចង់យកកម្ពុជាគេយកកម្ពុជាតាំងពីប្រជាជនខ្មែរនៅមានចំនួន5លាននាក់នោះហើយពេលនោះគេមានសិទ្ធិយកបានហើយព្រោះតបគេនៅពេញប្រទេសហ្មងកុំជន់ឈ្លីប្រទេសខ្លួនឯងពេកអីកុំដោយសារប្រើភាសាហីសិទ្ធិបច្ចេកមតិតែមើលច្បាស់ឡើងវិញសិទ្ធិបច្ចេកមតិមែនប៉ុន្តែនៅក្នុងក្រមក្រមច្បាប់មិនឲ្យប៉ះពាល់ដល់សិទ្ធិអ្នកដទៃបាទដូចលីហុងគាត់ថាចង់ឲ្យខ្ញុំបកជួយបកស្រាយអំពីផលល្អនៃគម្រោង CLV មានអ្វីខ្លះលោកឯងចេះស្ដាប់ខ្មែរទេថាឯកសារនៅណាឲ្យខ្ញុំបកស្រាយឲ្យខ្ញុំទៅកត់សម្គាល់ឲ្យលោកឯងថាល្អឬអាក្រក់ឯកសារនៅណាមកទួអស់ឲ្យខ្ញុំមើលនេះនិយាយភាសាខ្មែរបែបនេះស្ដាប់គ្នាប្រហែលទៀតឯកសារនៅណាឥឡូវនេះ MOU នៅណាឥឡូវនេះគម្រោងអភិវឌ្ឍន៍នៅណាឥឡូវនេះឯកសារឲ្យខ្ញុំកត់សម្គាល់នេះអញ្ចឹងផលពីថាកត់សម្គាល់យើងអានអញ្ចឹងហើយកត់សម្គាល់ណាកថាខណ្ឌណាចំណុចណាល្អអក្រក់យើងកត់សម្គាល់ហើយយើងមកវិភាគចុះឥឡូវនេះខ្ញុំមានមកវិញណាឲ្យខ្ញុំទៅនិយាយឲ្យអ្នកឯងស្ដាប់និយាយពីអីគាត់ខ្ញុំសួរមួយទេបើថាកាត់ទឹកដីគេប្រទេសកម្ពុជាមាន4ខេត្តដែលអស់លោកមួយចំនួននិយាយឲ្យខ្ញុំជួយនិយាយហ្នឹងក្តោអភិបាលខេត្តខ្មែរចេញនៅប្រជាជនខ្មែរត្រូវបានគេចម្លៀសចេញពីទឹកដីនោះនៅខ្ញុំសួរតែប៉ុណ្ណឹងឯងបងប្អូនរតនគិរីមណ្ឌលគិរីត្បូងឃ្មុំកញ្ចេះឥឡូវនឹងគេចម្លៀសបងប្អូនចេញពីទឹកដីនោះនៅបើថាកាត់ដីនោះឲ្យគេតើគណៈកាត់អីគេគឺត្រូវចម្លៀសចេញឬក៏គេបដូរតញ្ញាបានទៅជាជនជាតិអីលក្ខណៈសញ្ជាតិវៀតណាមជនជាតិខ្មែរអីយ៉ាងទៅតែមាននៅនីតិវិធីនឹងចេញហើយឬនៅវាអត់មានណាហើយមករួចខ្ញុំនិយាយខ្ញុំនិយាយខ្ញុំកត់សង្កល់កត់សង្កល់ស្អីបើគ្មានឯកសារនៅដៃហ្មងធ្វើស្អីចេះតែរឿងចាំបន្តិចលេងរោស្អែកឯកសុំនីតិកម្មគាត់បរោះព្រោះសម្ដេចនាយកលោកបញ្ជាទៅឲ្យថាឲ្យបរោះចេញអស់មកឲ្យនិស្សិតរៀនខ្ញុំនៅបានរវល់ទៀតហើយតែបរោះចេញមកខ្ញុំរៀនដល់យុគអត្រាទៀតហើយអានមកបន្តមកបន្តមកបន្តគេមិនមែនបិទសិទ្ធយើងមិនឲ្យនិយាយរឿងទឹកដីទេតែសុំនិយាយឲ្យវាត្រឹមត្រូវកុំទៅជន់ឈ្លីប្រទេសជាតិខ្លួនឯងកុំបង្កើតពាក្យចាំរាមហើយបាត់បង់ដីខ្លួនឯងចាំឲ្យដូចនៅអ៊ុយក្រែនមើលរុស្ស៊ីនៅអ៊ុយក្រែនមើលតំបន់គ្រីមៀមើល
គេបោះឆ្នោតប្រជាមន្តែមុននឹងគេយកគេបោះឆ្នោតប្រជាមន្តែទៅប្រជាជនគេជ្រើនោះឃើញទេមិនមែនទៅដល់មកយកឆៅឆៅស្កាត់ស្កាត់មកកាត់ដល់អីយក4ខែដូចគេកាត់នំខេចែកគ្នាឯណាអីចេះតែមានមកជុំថាអីកូនអត់ថ្នាក់ហ្នឹងណាប្រជាប្រដ្ឋខ្មែរយើងជាអ្នកដែលគ្រប់ត្រូវអ្នកនយោបាយមិនក៏ដល់ថ្នាក់ហ្នឹងធ្វើបានគិតអីក៏ភ័យភ័យម៉េចគិតអីភ័យភ័យម៉េចមិនជ្រៀតនំខេចែកគ្នាទេណាកាត់ដីបរណភាពដីមួយមួយមិនលីសោចណាប្រយ័ត្នប្រយែងនេះការនិយាយស្ដីណាមិនជ្រៀតនំខេចែកគ្នាក្នុងពិធីគូកំណើតទេសុំទោសមិននិយាយការពៀកាន់ជើងពីណាទេប៉ុន្តែកុំឲ្យការគិតនឹងវាភ័យពេកវាស្រួលពេកទេវាស្រួលពេកគេយកទៅដីខ្មែរក៏ស្រួលម៉េច4ខែទៅលោកព្រះនៅគេចេះយកគេចេះយកតាំងពីឆ្នាំបែកនេះនោះបែកពលពតឆ្នាំ79នោះតែហ៊ានវៀតណាមនៅពេញប្រទេសនោះឲ្យប្រជាជនខ្មែរមិនទាន់មានកម្លាំងអញ្ចឹងទេនៅខ្លាចក្រកភ្លើងនៅឡើយទេនៅខ្លាចសម៉ោលអូកភ្លើងនៅឡើយទេនៅខ្លាចអ្នកស្លៀកពាក់អាវពណ៌ខ្មៅនៅឡើយទេគេប្រឡាច់យកតាំងពីពេលនោះបាត់ទៅហើយគេមិនមកយកឥឡូវទេកុំឆ្លប់ទេហើយក៏គេមិនយក4ខែទេគេយាយ25ខែហ្មងទៅមាន15លានអ្នកទៅតតាំងគេឈ្នះក៏ឆោតឆោតមិនហីគេគិតអីក៏ភ័យភ័យមិនគិតអីស្រួលស្រួលមិនឬក៏និយាយដើម្បីចង់បានប្រជាប្រិយភាពអើអ្នកណាចង់បានប្រជាប្រិយភាពនិយាយទៅគេចាប់ដាក់គុកកុំខឹងគេហើយពេជ្រស្រុកអត់មានទម្លាប់គេចាប់ដាក់គុកហើយសុំទោសគេចេញក្រៅទេអត់ទេបាទណាក្រោយនេះខ្ញុំចង់និយាយឲ្យច្បាស់ពេជ្រស្រុកមុនធ្វើអីដូចពាក្យចាស់ថាសក់មួយសរសៃជ្រាកជា10ហើយក៏អត់មានធ្វើអីទាំងមិនគិតលទ្ធផលចុងក្រោយដែរដោយប្រធានប៉ាមួយនោះកំពុងជាប់គុកធ្វើលិខិតសុំទោសគេហើយគេមិនខ្វល់នៅក្រៅឃុំទៀតធ្វើយ៉ាងបានអីមកវិញបើចង់មុននិយាយមិនព្រមគិតហើយតម្លៃខ្លួននៅកន្លែងណាសុំទោសស្មើនឹងទទួលស្គាល់ថាខ្លួនឯងល្ងង់ខ្លួនឯងប្រព្រឹត្តកំហុសយល់ទេហើយចង់ធ្វើអីមុននឹងធ្វើអីមិនគិតហើយចាំទៅដល់គុកហើយមកសុំទោសគេសុំចេញក្រៅឃុំគឺថាមានតម្លៃជីវិតនយោបាយទៀតទេគិតឲ្យច្បាស់កន្លែងហ្នឹងគិតឲ្យច្បាស់មិនជារឿងលេងសើចហើយខ្ញុំរៀនអត់សុភ័យច្រើនណាសុំទោសមិនអួតថាអ្នករៀនបកាយជាងគេខ្ញុំបន្ទូលស្គាល់ថាខ្ញុំមិនរៀនបកាយទេប៉ុន្តែខ្ញុំក៏មិនដែរបោះបង់ការរៀនដែរចូលចិត្តរៀនខ្ញុំមិនរៀនបកាយទេមិនបានលេខល្អទេប៉ុន្តែខ្ញុំចូលចិត្តរៀនរហូតមិនដែរបោះបង់ការរៀនម្ដងណាទេអានឹងនិយាយគ្នាច្បាស់អញ្ចឹងសូមផ្ញើសារជូនបងប្អូនមួយចំនួនថាកុំទាន់អាលនិយាយរឿងអ្វីដែលគាត់ទៅទទួលព័ត៌មានមកខាងហើយមិនមានផុសតាំងបញ្ជាក់កុំអាទាន់និយាយគ្រោះថ្នាក់ចាំមានផុសតាំងលំអិតឲ្យច្បាស់ហើយត្រូវគិតថាយើងត្រូវគិតក្នុងចិត្តយើងថាទឹកដីនេះមួយមិនងាយកាត់ដូចនំខេកឲ្យគ្នាស៊ីបានទេមិនមែនកាត់ដូចនំខេកក្នុងពិធីគូកំណើតចែកគ្នាបានទេផ្ទុះសង្គ្រាមឥឡូវនឹងអំលែងសោយពេលនោះតាគេនឹងខ្ញុំក៏នៅសុកដែរនៅសុកសុកលេងកាត់ដីឲ្យគេនៅសុកមិនមកធ្វើនយោបាយគឺការពៀបបូរណាក់ពៀបទឹកដីហ្នឹងហើយមិនមកស្ងាត់ស្ងាត់កាត់ឲ្យគេខ្ញុំ
ខ្ញុំថាកុំគិតងាយងាយពេកតែគិតងាយងាយពេកចាញ់បោកគេតែចាញ់បោកគេគ្រោះថ្នាក់បើចាញ់បោករឿងយោបាយលើឃើញមើលឋានព្រំផ្អើលពេញសំទោសនិយាយប៉ះពូឃើញមានស្នាមតិចចុះអានេះនិយាយការពិតនិយាយឃើញផ្អើលពេញភ្នំកលៀនហ៎វល់វិញនឹងហ្នឹងអានេះងាយជឿគេពេកងាយជឿទឹកលិចពេកងាយជឿស្អីស្អីពេកចេះវាហូបកែវហូបកាក់កត់នេះអារឿងព្រឹត្តិការកាត់វួនខែនៅគេនោះវាស្មើនឹងព្រឹត្តិការតែគេបង្កើតរឿងទឹកលិចហ្នឹងដល់វាងាយអញ្ចឹងពេលយើងវាខុសពីបើអ្នកជឿតែកាត់ដីគេ4ខែហ្នឹងវាខុសពីអ្នកដែលជឿថាពូខឹមមានស្នាមនិយាយថាទឹកលិចហ្នឹងទេវាខុសគ្នាទេដូចគ្នាគ្រាន់តែទម្រង់នៃការនិយាយវាខុសគ្នាមួយទឹកលិចមួយកាត់ដីតែប៉ុណ្ណឹងទេបើងាយជឿណាអេនេះខ្ញុំនិយាយការពិតមិនខុសគ្នាប៉ុន្មានទេការគិតនោះគឺងាយជឿអញ្ចឹងតែគ្រោះថ្នាក់អ្នកជឿពូខឹមវាសនាអស់លុយណាតែបើអ្នកជឿតាមកោសនារឿងកាត់ដីឲ្យគេ4ខែជាប់គុកអត់ប៉ះតាំងឬមិនមែនការពិតឥឡូវរដ្ឋាភិបាលត្រៀមបញ្ចេញឯកសារការពិតចេញឲ្យយើងរៀនទាំងអស់គ្នាចាប់ដើមរៀនទាំងអស់គ្នាដល់ពេលវាមិនមែនជាការពិតដោយអ្វីដែលគេថាពីក្រៅប្រទេសមកគុកហួសពេលហើយតាំងឃើញគាត់សុំទោសបើខ្លួនត្រង់ត្រូវមិនបាច់សុំទោសគេទេទទួលយកទោសនោះទៅអន្តវត្តនៅក្នុងពុននេះគេចប់ចប់គ្រប់ទៅហើយចេញមកពីណាស់តែពិចារណាថាអញវាខុសមែននិយាយដើម្បីវិជ្ជាប្រិយភាពសុំទោសគេដើម្បីនៅក្រៅឲ្យវាមានស្ថានភាពស្រួលបួលអានោះសុំទោសគេលវិសនាលើគេសម្រាប់គេឲ្យចេញក៏បានគេឲ្យចេញក៏បានរឿងហ្នឹងទៅមិនមែនសុំទោសមិនចេញក្រៅគុកបានណាអានោះនីតិវិធីច្បាប់ផ្សេងហើយឆន្ទៈរសិទ្ធិរបស់រាជរដ្ឋមន្ត្រីអានោះគឺការសម្រេចចិត្តរបស់រាជរដ្ឋមន្ត្រីតើតើកាត់ទោសឲ្យទៀតណានាយករដ្ឋមន្ត្រីមានសិទ្ធិតែមួយគត់នៅពេលដែលបុគ្គលនឹងមានទោសជាស្ថាពរហើយទើបមានសិទ្ធិស្នើទៅអង្គព្រះមហាក្សត្រលោកប្រុសប្រធាននៃការលើកលែងទោសតាមរយៈស្នើសុំពីនាយករដ្ឋមន្ត្រីតែមើលសិទ្ធិសំណាច់របស់នាយករដ្ឋមន្ត្រីហើយបដាចូលក្នុងកលានុងតឡាដើរធ្វើអីគឺអ្នកនយោបាយឯងអ្នកនយោបាយគឺជាអ្នកប្រគួតបញ្ញាអ្នកយុទ្ធសាស្ត្រហើយបើគាត់តែសេរីភាពខ្លួនឯងការពារមិនបានផងទេតើការពារសេរីភាពប្រជាជនមិនបានបើដែនអំណាចសិទ្ធិសេរីភាពខ្លួនឯងមិនអាចការពារបានផងតើការពារបូរណភាពទឹកដីមិនបានតើស្នេហាជាតិមិនបានខ្ញុំនិយាយឲ្យវាដល់កន្លែងហ្នឹងចុះបើសុំតែគិតថាការនិយាយរបស់ខ្លួនឯងទៅហ្នឹងវាបាត់បង់សេរីភាពឬក៏វាពាក់ព័ន្ធនឹងច្បាប់គេចាប់ដាក់គុកអត់មិនដឹងផងទេតើការពារប្រទេសជាតិមិនបានហើយខ្ញុំនិយាយភាសាជាប់គុកស្នេហាជាតិស្លាប់ស្នេហាជាតិអត់ទេណាសពលោកដិតកែមលៃមួយស្ងាត់រំរីងឥឡូវបាត់បង់ត្រាអស់ហើយអ្នកដែលកែមលៃនិយមរស់ដើម្បីបំរើជាតិនិងប្រជាជនប្រសើរជាងងប់ផ្អើលមឈូផ្អើលមឆមិនមែនការងប់វាអត់ប្រយោជន៍ទេវាជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រប៉ុន្តែវាមិនបានជួយជាតិទេដាស់ស្មារតីបានមិនអ្នកឥឡូវនេះគិតឲ្យជ្រៅកន្លែងហ្នឹងមែនលេខសោយមែនជារឿងលេខសោយទេរឿងប្រទេសជាតិរឿងនយោបាយអ្នកដែលមកគាំទ្រនយោបាយនិងអ្នកធ្វើនយោបាយត្រូវត្រៀមខ្លួនរួចជាស្រេចត្រូវត្រៀមលក្ខណៈសម្បត្តិឲ្យបានល្អចាំមកលូតធ្វើនយោបាយនិងគាំទ្រនយោបាយត្រូវស្គាល់ខ្លួនឯងថាខ្លួនឯងមានលក្ខណៈសម្បត្តិគាំទ្រនយោបាយហើយនៅខ្លួនឯងមានលក្ខណៈសម្បត្តិធ្វើនយោបាយហើយនៅចាំមកធ្វើកុំធ្វើតាមអារម្មណ៍មែនជារឿងលេខសោយចាំសុំប៉ុណ្ណឹងចោះវាយូរម៉ោងដែរហើយបាទ
ហើយថ្ងៃហ្នឹងខ្ញុំនិយាយប្រធានបទ2មិច្ចចូលគ្នាតែមួយតែម្ដងទី1គឺខ្ញុំនិយាយពីគ្រូសាលាគ្រូអេវថនទៅបានសហព័ន្ធដាក់ពីនៃមួយទៀតឆ្លើយតបទៅអ្នកដែលរុញខ្ញុំឲ្យនិយាយរឿងជាតិខ្ញុំសូមឆ្លើយតបឲ្យខ្លីថាខ្ញុំនិយាយរឿងជាតិបានគឺនៅក្នុងរដ្ឋសភាជាតិអញ្ចឹង2028ចង់ឲ្យខ្ញុំនិយាយរឿងជាតិបងប្អូនមើលថាពេជ្រស្រស់ហ៊ាននិយាយឬអត់បោះឆ្នោតឲ្យបកយុវជនជាពិសេសពេជ្រស្រស់ឲ្យចូលទៅសភាជាតិសាកវាមកក្តាមើលសាកមកក្តាមើលទៅបាទសាកមើលមកក្តាទៅដឹងហើយហើយកុំឲ្យវាបោះឆ្នោតហើយតាំងរឿងពេជ្រស្រស់ញ៉ៃអើយកុំអីកុំលះអាស្តាយហ្នឹងឲ្យវាមានយុត្តិធម៌ទាំងអស់គ្នាផងជឿរើសខ្ញុំឲ្យបំរើអ្នកសិនចាំឲ្យរួញឲ្យខ្ញុំធ្វើបាទបាទអ្នកមិនជឿទេខ្ញុំបំរើអ្នកផងខ្ញុំទៅបំរើអ្នកវាខុសទួលនទីវាខុសសិទ្ធវាខុសទាំងអស់អញ្ចឹងឆ្នាំ2028ជួបគ្នាបើចង់ដឹងថាពេជ្រស្រស់ហ៊ាននិយាយឬអត់រឿងជាតិបោះឲ្យប៉ះយុវជនជាពិសេសបើខ្ញុំឈរនៅមណ្ឌលណាជួយគ្នាទៅបោះនៅមណ្ឌលនោះឬក៏អ្នកនៅក្នុងមូលដ្ឋាននោះបោះឲ្យខ្ញុំជាប់នៅសភាអានឹងគឺខ្ញុំឡាំឲ្យមើលអានឹងវាសាមរគេឡាំឲ្យមើលលេងឲ្យមើលដូចថ្ងៃមុនដែលខ្ញុំជួបប្រជុំជាមួយរដ្ឋមន្ត្រីក្រសួងកសិកម្មអញ្ចឹងបើសិនជាផ្សាយផ្ទាល់បងប្អូននឹងទេដៃមិនទេមុខរដ្ឋមន្ត្រីតែភាសារបស់ខ្ញុំសភាពទេប៉ុន្តែដេកគិតខ្ញុំមិនដែរជាប្រើភាសាច្រឡឹះបើទេខ្ញុំប្រើភាសាសភាពទេប៉ុន្តែឈឺដែរបើអ្នកចេះគិតចារណាទៅរៀងមុខសពូនដែរចឹងយ៉ាងហ្នឹងបាទមុខសពូនដែរមិនរឿងលេងសើចទេបាទចឹងសូមប៉ុណ្្នឹងចុះហើយខ្ញុំនិយាយអំបាម៉ានរបស់នេះវាមិនត្រូវចិត្តអស់លោកអ្នកទាំងអស់គ្នាទេសូមខន្តពីទោសប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺស្ថិតនៅក្នុងអំណាចឆន្ទៈរបស់ខ្ញុំនិយាយស្ថិតនៅក្នុងបាទស្ថិតនៅក្នុងដែលខ្ញុំទទួលត្រូវអញ្ចឹងបងប្អូនមិនអាចទទួលត្រូវជំនួសខ្ញុំបានទេព្រោះខ្ញុំអ្នកនិយាយទៅទេខ្ញុំហូបបាយមិនបងប្អូនឆ្អែតទេគឺខ្ញុំអ្នកឆ្អែតយ៉ាងអ្វីដែលខ្ញុំនិយាយគឺខ្ញុំមានលីមីតមានកម្រិតរបស់ខ្ញុំអញ្ចឹងបើវាមិនប្រួតវិសាអីអាហ្នឹងបងប្អូនចាត់ចែងតាមខ្លួនឯងខ្ញុំនិយាយចេញទៅហើយបងប្អូនយល់ទៅធ្វើខក៏ខទៅអ្នកណាស្រឡាញ់ស្ងោជូក៏ស្ងោជូទៅអ្នកណាស្រឡាញ់ឆាជូអែមក៏ជូអែមទៅអ្នកណាថាថាទៅជាងាំងើក៏ងាំងើទៅខ្ញុំនិយាយចេញទៅហើយប៉ុន្តែសូមកុំប្រើសិទ្ធអ្នកមកជេរបញ្ចោខ្ញុំថាខ្ញុំនិយាយមិនប្រួតស្ដាប់ព្រោះខ្ញុំមិនតារាចម្រៀងទេបាទខ្ញុំសូមខ្លែងប្រជុំបាទសូមអរគុណសូមជម្រាបលាបាទ